ថ្ងៃបន់តែយើងធ្វើជាមនុស្សខាងខ្នើតក៏ណាហ្នឹងហើយភ្លឺមកមករាត្រីហ្នឹងបន្តិចមួយរាត្រីបន្តិចរហូតដល់ទៅច័ន្ទតោបណ្ណរសោយថាទាំងក្នុងពធัวពុទ្ធអង្គទ្រង់សម្ដែងពីការដែលយើងបានខ្សែគប់នៅក្នុងព្រះពុទ្ធសាសនាហ្នឹងគឺធីរោចៈសុខសង្វាសោញាតីនឹងវៈសមាគមោទាំងគឺថាបានទីក្ដីសុខដូចជាសមាគមជាមួយនឹងពពួកញាតនឹងចឹងគណាតស្មាហេធីរញ្ញចៈបញ្ញញ្ចៈពហុសតញ្ចៈធរយហសីលังវតវន្តមរិយังតាំងតាតិសੰងសពរិសੰងសមេធាំងភជេថានេះកបីគប់រោគនៅអវ័យវ័យដែលល្អល្អកណាដែលធីរញ្ញចៈបញ្ញញ្ចៈពហុសតញ្ចៈចឹងទៅកណាធរយហសីលังអ្នកត្រួតត្រងនៅសិលវតវន្តមរិយังអ្នកដែលមានវត្តបរិបត្តិល្អប្រសើរជាព្រះរិយៈតាំងតាតិសੰងសពរិសੰងសមេធាំងនឹងឲ្យខ្សែគប់ណាភិជេថាពុទ្ធរិកាទាំងក្នុងពគាថាធម្មបទសុខវៈខាងចុងបំផុតនឹងឲ្យយើងដើរនៅក្នុងគន្លងផ្លូវរបស់អ្នកប្រាជ្ញអញ្ចឹងឯងដែលព្រះអង្គទ្រង់សម្ដែងអ្នកខត្តបឋាំងវៈចន្ទិមីទាំងដូចជាប្រចាំដែលដើរនៅក្នុងផ្លូវនៃអ្នកខត្តរិទ្ធដូច្នោះឯងចឹងកណាយើងមកពេញបុណ្យកុសលក្នុងថ្ងៃនេះគឺសួរថាដើម្បីអីណាគឺដើម្បីសេចក្តីសុខក្នុងថ្ងៃនេះឯងចឹងគឺជាសេចក្តីសុខចិត្តជាមួយនឹងបុណ្យកុសលដែលជាអនវជ្ជសុខហ្នឹងជាចម្លើយជាទីពេញប្រតិពេញចិត្តទៅណាក៏ណានឹងហ្វាយគុំគុណចាស់គ្រប់ព្រះអង្គទាំងគុណចាស់ព្រះអង្គព្រះបញ្ញាចុតតោក្នុងកិច្ចការងារធម្មទាននិងគុណចាស់ក្នុងសាសនាមណ្ឌលនៅក្រៅមលុបទពតកាសាវៈក្រៅមលុបពធព្រះវិន័យទាំងមានសេចក្តីសុខណាជាឧត្តមភាពនៃជីវិតដ៏ប្រសើរពងពោះគណៈនិងលោកគ្រូអាចារ្យកម្មការពុទ្ធបរិស័ទបងប្អូនកូនចៅទាំងអស់ទាំងបាសកបាសិកាយើងធម្មតាធម្មតាមិនបានគិតទៅក៏យើងមានការខ្វះខាតដែរតែយើងគិតទៅគឺបំពេញការខ្វះខាតរបស់យើងដែលយើងបានគ្នាជាបាសកបាសិកាដែលមានត្រៃសរណគមណាគឺសទ្ធានិងបញ្ញាខ្លាំងក្លាទៅថែមជីវិតបរិច្ចាគទៅទៀតនឹងគឺគុណមិនមនមមណាទាំងតបោះអីសីហោះដោយរិទ្ធអភិញ្ញាអីនឹងយ៉ាងណាសមាបត្តិ8លោកីអភិញ្ញានឹងមិនស្មើនឹងគុណនៃត្រៃសរណគមទេក្នុងអត្តកថាសលេខសោតហ្នឹងគណៈដែលអត់មានពុទ្ធពធប្រសង់អីចឹងទៅក៏អញ្ជើញតបោះអីសីនិមន្តមកទទួលចង្ហាន់ឆាន់អីអីចឹងទៅ
នឹងឯងតបោះម្អងនឹងទៅសម្រាកឋាននេះតបោះម្អងទៅសម្រាកឋានគ្រុតតបោះម្អងទៅសម្រាកឋានប៉ិនតបោះម្អងទៅសម្រាកនៅបរិយឧស្យានប្របាទកោរាប់ជារាជរួចទៅមកប្រាប់ដល់ក្ដុំពីអ្នកឧបធម្មចង្ហាន់អីអីហ្នឹងអញ្ចឹងទៅក្ដុំពីក៏បង្អោនចិត្តទៅទៅទីឋាននោះឯងអញ្ចឹងណាមែនណាមលមមណាព្រះសារីបុត្រទៅទៅជាវរុណៈនិករាជនៅក្នុងវិធុរៈជាដកព្រះមហាមុគលានទៅជាស្ដេចគ្រុឌទៅព្រះអនុរុទ្ធទៅជាស្ដេចទេវតាជាប្រអិនទៅព្រះអនន្តជាប្របាទកោរាប់ជារាជទៅក៏ណាស់នឹងដែលបានទំនុកបំរុងនៅព្រះតបោះនឹងក៏មានចិត្តបង្អោនទៅកម្មទីឋានដែលព្រះតបោះនឹងទៅសម្រាកពេលថ្ងៃថ្ងៃនឹងរៀបរាប់ពីរតនវធវិមានអីអីក្នុងទីកន្លែងដែលព្រះតបោះទាំងអស់នោះព្រះតបោះបានឈានទៅកាន់ព្រំមលោកប៉ុន្តែរំខ្ញុំណារំលឹកត្រង់កន្លែងហ្នឹងចង់បញ្ជាក់ថាត្រៃសរណគមនេះជាបាបនៃលោកកតរៈធម៌ទាំងដែលពុទ្ធបរិស័ទយើងមានត្រៃសរណគមហ្នឹងពិសេសជាងបានសមាបត្តិ8លោកីអភិញាហ្នឹងគឺនៅក្នុងអត្ថកថាសលេកសោតក៏ត្រូវគ្នានឹងតេកិណាវិភ័ង្គសោតដែលរៀបរាប់ពីការឲ្យទានដល់អ្នកដែលបានសមាបត្តិ8លោកីអភិញ្ញាហ្នឹងហើយនឹងអ្នកដែលមានត្រៃសរណគមនេះរាប់បញ្ចូលនៅក្នុងបុគ្គលដែលកំពុងប្រតិបត្តិធ្វើឲ្យជាច្បាស់នៅសោតាបត្តិផលគាត់ណាអញ្ចឹងក្នុងការដែលយើងបានធ្វើទៀនដល់អ្នកដែលកំពុងប្រតិបត្តិដើម្បីជាច្បាស់នៅសោតាបត្តិផលហ្នឹងព្រះអតិកថាហ្នឹងលោករាប់តាំងពីត្រៃសរណគមហ្នឹងទៅដែលមិនតាន់រាប់សិលបញ្ចូលផងចឹងក៏ណាត្រៃសរណគមអ្នកមានត្រៃណគមហើយអត់មានសិលហើយនឹងអ្នកមានសិលអត់ត្រៃសរណគមណាស់ហ្នឹងគឺអ្នកមានសិលអត់ត្រៃសរណគមហ្នឹងមានគុណតិចជាងអ្នកដែលមានត្រៃសរណគមដែលមិនតាន់មានសិលទេចឹងក៏ណាស់ហើយមិនមែនត្រឹមតែសិលទេទោះជាសមាបត្តិ8ហ្នឹងក៏ដោយលោកីអភិញ្ញាទៀតក៏ដោយមិនស្មើនឹងត្រៃសរណគមទេដូច្នេះត្រៃណគមនេះធំធេងណាតែពុទ្ធបរិស័ទយើងមានហ្នឹងណាអញ្ចឹងយើងឧស្សាហ៍នឹករលឹកដល់សម្បត្តិដ៏ធំធេងអញ្ចឹងទៅយើងមិនសូវកើតទុក្ខដោយថាម៉េះម៉ោះចង់បាននេះចង់បាននោះដដើមគ្នាមួម៉ៅអីដាក់គ្នាអីអីអញ្ចឹងគឺមកពីយើងអត់ទាន់ឃើញទំហំនៃត្រៃណគមយើងឃើញទៅគឺយើងស្ងប់ចិត្តទៅពុទ្ធេនុសតិធម្មនេនុសតិសង្ឃេនុសតិទៅសម្បត្តិធំធេងណាដែលយើងមានហ្នឹងតែយើងវាអត់ដឹងអត់ដឹងប្រហែលនឹងកូនក្មេងខំដុំមាសទៅរឹងឈឺមាត់យំទៀតក៏វែងចោលទៅរស់អីញ៉ាំអញ្ចឹងទៅមកពីអត់ដឹងមាសហ្នឹងហើយហើយដល់យើងធំទៅយើងដឹងតម្លៃមាសយើងទុកដាក់ឲ្យបានស្រួលយ៉ាងណាមិញត្រៃណគមហ្នឹងវាយើងអត់ដឹងពីតម្លៃនៃគុណហ្នឹងទេយើងសឹងតែថាក៏វែងចោលអញ្ចឹងទៅហ្នឹងហើយ
យើងសូត្រអីចឹងមែនពុទ្ធំសរណង្គឆាមិធម្មំសរណង្គឆាមិបើយើងអត់បានយកចិត្តទុកដាក់ឲ្យឃើញថាជារតនៈដែលមានតម្លៃដែលយើងគួរនៅដោយសេចក្តីសុខស្ងប់ចឹងទៅយើងមិនចាំបាច់ខ្វាយខ្វល់រវល់ទៅចំណែនអីនឹងអ្នកតីបានស្អីដូចសបកសបកហ្នឹងទៅចំណែនទៅដណ្ដើមទៅប្រណាំងទៅប្រជែងអីយើងនៅជាសុខជាមួយនឹងពុទ្ធប្រធัวប្រសងឯណែនឹងឯងចឹងហើយថែមសិលមកទៀតទៅសិល5ទៅសិល8ទៅរហូតដល់ទៅសិលរបស់សាមណេរបាពិជាឧបសម្បទាទៅទៀតរិទ្ធថែមទៅទៀតដល់ទៅសោតាបត្តមៈណោះទាំងអស់ហ្នឹងគឺរាប់នៅក្នុងបុគ្គលដែលកំពុងប្រតិបត្តិដើម្បីឲ្យបានជាច្បាស់នៅសោតាបត្តផលហ្នឹងអថថាសលេកសោតហ្នឹងចឹងគឺសេចក្តីនេះជាការរំលឹកពុទ្ធបរិស័ទយើងឃើញផលជាក់ស្ដែងចឹងតែកាលណាយើងបានមករំលឹកឃើញរតនៈដែលមានតម្លៃចឹងទៅគឺយើងកាត់អាការខ្វាយខ្វល់រវល់នឹងរឿងខាងក្រៅព្រោះរឿងខាងក្រៅវាទៅដោយតណ្ហាដែលចឹងទៅវានាំឲ្យយើងកើតទុក្ខហើយចឹងតណ្ហាគ្របសង្កត់ចិត្តបុគ្គលណាហើយគឺសេចក្តីសោកវាដុះជ្រោងច្រាងឡើងហើយព្រះពុទ្ធអង្គទ្រង់ប្រកាសសម្ដែងនៅក្នុងតណ្ហាវគ្គនឹងព្រះអង្គត្រាស់ថាយ៉ាងអេសាសហតីជាមីតណ្ហាលោកេវិសតិកាសោកាតាសប្រវត្តិខន្តិអភិវឌ្ឍធំវវីរណង្គនេះឯងចឹងគឺវាជាតែត្រូវការប្រាថ្នាអំពីអ្នកតន្ត្រីត្រូវការទៀមទាអីតំណែងបជែងអីចឹងទៅព្រៀបផ្ទឹមអីអីចឹងទៅនឹងឯងវាដូចជាបរោះដែលមានកំណប់មហាសាលនៅក្រោមផ្ទះខ្លួនឯងចឹងណាមិនតែអត់រវល់នឹងជីយោទេដើរសុំទៀនចឹងទៅពេលលាប៉ោនឡែអបាយមុខឆ្លោះប្រកែកវាយកាប់ចាក់គេឯងអីចឹងធ្វើអ្នកលេងកាប់ចាក់អីចឹងទៅអបាយមុខអីអីចឹងទៅអានឹងគឺមកពីអត់ដឹងអត់ដឹងកំណប់មហាសាលដែលនៅក្រោមកតេលដេកខ្លួនឯងហ្នឹងចឹងណានឹងឯងឬក៏ថាដឹងខ្លះខ្លះដែរប៉ុន្តែខ្ជិលជីកពូវាថ្មដាវាណែបាត់វាពះពីលើអីអីចឹងទៅអានឹងនិយាយទៅដល់កំណប់ពោធិបក្កយធัวជាលោកកតរៈទៀតផងចឹងត្រូវអាស្រ័យត្រៃសរណគមនឹងហើយប្រឹងប្រែងជាយាមកំណត់ឧបាទានខណ្ឌនឹងឯងចឹងក្នុងជីវិតគ្រប់ព្រះអង្គគ្រប់គ្នានឹងយើងគ្រាន់តែរួការពិតឲ្យខ្លួនយើងទេរយុទ្ធធัวត្រង់តែថាយើងអត់បានធ្វើមកផងហ្នឹងនាមរូបអាស្រ័យបច្ច័យកើតឡើងហើយយើងចេះតែល្ងងដោយអវិជ្ជាហ្នឹងចាប់យកមកធ្វើជាខ្លួនយើងទៅវាត្រូវរវល់ប្រកែប្រកាន់ចាំបីបាច់មើលថែហួងហែងអីទៅតាមហ្នឹងអញ្ចឹងទៅវាត្រូវខ្វល់ទៅតែឥឡូវយើងបានពធួរសិក្សាអញ្ចឹងពុទ្ធបរិស័ទក៏បីនឹងបានជ្រាបទីត្រៃសរណគមហ្នឹងយើងមានពុទ្ធពធัวប្រសង់ជាសរណៈជាទីរលឹកនឹងចឹងដល់ចឹងទៅយើងបំពេញបុណ្យកុសលអីអីពិតមែនទេថាបុណ្យកុសលហ្នឹងវានៅក្នុងអភិសង្ខារហ្នឹងចឹង
ប៉ុន្តែដោយអំណាចការដែលយើងមានត្រៃសរណគមហ្នឹងគឺយើងមានព្រះនិព្វានជាទិសដៅបង្អោនចិត្តទៅកាន់ព្រះនិព្វានអញ្ចឹងកាលណាបើការឲ្យទានរសាសិលយើងមានព្រះនិព្វានជាទិសដៅអញ្ចឹងទានសិលកុសលធម៌ទាំងអស់ហ្នឹងជាអភិសង្ខាមែនពីព្រោះវាត្រូវជាកម្មបច្ច័យឲ្យបដិសន្ធិក្នុងសកតិភពហើយតកាលណាជាកម្មបច្ច័យឲ្យមានវិបាកហើយទាំងបដិសន្ធិកាលទាំងប្រវត្តិកាលអានឹងនៅក្នុងអភិសង្ខាហើយគណៈក៏ប៉ុន្តែនៅក្នុងបដិបទាសោតក្នុងដីដកលេខ31និទានវៈហ្នឹងក៏ព្រះអត្ថកថាលោកបានយល់សេចក្តីហ្នឹងគណៈគឺកាលណាបើពុទ្ធបរិស័ទយើងក្នុងការដែលថ្វាយទានសំបីតែទេយវត្ថុតិចតួចនឹងឯងមានចិត្តបង្អោនទៅដើម្បីព្រះនិព្វានមិនបានជាយើងមានចិត្តបង្អោនទៅរកព្រះនិព្វានថាមកអំពីយើងមានត្រៃសរណគមនេះឯងចឹងដល់អញ្ចឹងទៅទៅជាសម្មាបដិបទាក៏ណានឹងឯងនៅក្នុងទានដែលយើងបានធ្វើនឹងគឺជាសម្មាបដិបទាមែនពិតនឹងអញ្ចឹងទៅនឹងឯងហើយយើងត្រូវប្រឹងប្រែងក្នុងឱកាសពេលវេលាដែលមានពុទ្ធសាសនានឹងពីព្រោះវានៅក្នុងកតិមិនទៀងអស់អំពីពុទ្ធសាសនាទៅយ៉ាងម៉េចយ៉ាងម៉េចយើងមិនអាចដឹងបានទេនឹងឯងជាជាងដែលនៅមានពុទ្ធសាសនានៅមានធัวបរិបត្តិយើងខំប្រឹងប្រែងកំណត់ដឹងនៅឧបាទានខណ្ឌជីវិតយើងរាល់ថ្ងៃហ្នឹងយើងស្រាវជ្រាវរេរោគសេចក្តីពិតឲ្យស្គាល់ខ្លួនយើងហ្នឹងថាតើវាជាស្អីទៅណាគឺយើងបានដឹងថាជាបញ្ញាខណ្ឌហ្នឹងតាមរយៈដែលយើងស្ដាប់ហើយនៅតែកំណត់ឲ្យឃើញតាមសេចក្តីពិតដូចតែព្រះអង្គទ្រង់ប្រកាសសម្ដែងហ្នឹងព្រោះយើងបានការណែនាំពីព្រះអង្គមានទិសដៅគឺពុទ្ធបរិស័ទយើងហ្នឹងមិនប្រាថ្នាការដែលនៅក្នុងភពភូមិឋានអីចឹងទៅទេពីព្រោះវាអត់មានឋានណាឋិតថេរទៀងទាត់ឲ្យជាទីពឹងហើយរួចផុតអំពីសេចក្តីទុក្ខទៅបានទេសង្ខារាបរមាទុក្ខាតែនៅក្នុងសង្ខារធម៌មិនទៀងជាទុក្ខជាទុក្ខដល់ក្រៃលែងទៅទៀតត្រូវវិលត្រឡប់ទៅលិនអបាយភូមិអីអីចឹងទៅណាតែនៅក្នុងភាពជាបឋមជននោះអញ្ចឹងគឺថាយើងមិនពឹងសង្ខារធម៌អីហ្នឹងទេហើយមិនពឹងហ្នឹងមិនមែនយើងគ្រាន់តែថាអញ្ចឹងទៅទេគឺត្រូវមានបញ្ញាដឹងថាសង្ខារធម៌ហ្នឹងវាជាផលរបស់បច្ច័យមានកម្មជាបច្ច័យជាដើមអញ្ចឹងវាមានស្អីដែលកើតពីបច្ច័យជាអត្តាតួខ្លួនយើងនោះហើយយើងទៅត្រេកអរនឹងខ្សែផ្សោយអីទៅមានអីទៅបានអីបើអ្វីដែលកើតឡើងនេះវាមិនមែនអត្តាតួខ្លួនយើងផងហ្នឹងតើយើងត្រេកអរថាយើងកើតក្នុងសកតិភពហ្នឹងយើងបានស្អីបាទតួកើតនឹងវាជាផលរបស់បច្ច័យនឹងអញ្ចឹងទៅយើងអត់ត្រេកអរក្នុងភពទេនឹងឯងអានឹងឯងដែលមានចិត្តបង្អោនទៅកាន់វិវត្តដាក់គឺព្រះនិព្វាននឹងគឺយ៉ាងម៉េចបង្អោនទៅរកការអស់តណ្ហាពីព្រោះវិបស្សនានឹងធ្វើឲ្យយើងដឹងពីបច្ច័យដែលនាំឲ្យមានវត្តដាក់ប្រព្រឹត្តទៅនឹងឯងចឹងដូចតែព្រះអង្គទ្រង់សម្ដែងក្នុងតណ្ហាវគ្គណែមកគាថាបាញ់មិញនឹងពីរឿងទុកហើយនឹងសមុទ្ទយៈហ្នឹងមកគាថាទៀតហ្នឹងព្រះអង្គសម្ដែងយោវេតੰ
មកដូរពីយ៉ាងអេសានោះមកជាយោវេតាំងទៅវិញរហតីជាមឹងតណ្ហង្គមុននោះតណ្ហាឥឡូវដូរមកតណ្ហង្គលោកេតុរជ្ជយ៉ាងដែលគេឆ្លងបានដោយកំរហ្នឹងគឺថាបុគ្គលទី1ព្រះអង្គសម្ដែងថាតណ្ហានោះវាគ្របសង្កត់នៅបុគ្គលណាកណាយ៉ាងអេសាសហតីជាមីតណ្ហាលោកេវិសតិកាហ្នឹងតណ្ហាដល់អក្រក់លិមក់ហ្នឹងវាគ្របសង្កត់បុគ្គលណាហ្នឹងឯងបុគ្គលហ្នឹងឯងដែលចម្រើនទៅដោយសេចក្តីសោកហ្នឹងប៉ុន្តែដល់មកឥឡូវនេះព្រះអង្គប្រកាសសម្ដែងពីវិវត្តដាក់ទៅវិញគឺត្រង់ដែលថាបុគ្គលណាគ្របសង្កត់នៅតណ្ហាហ្នឹងដែលតែគ្របសង្កត់នៅតណ្ហាហ្នឹងគឺថាសេចក្តីសោកហ្នឹងវាត្រូវអស់ទៅគឺអស់ទុកនឹងឯងចឹងកណាព្រះអង្គត្រាស់ថាសោកាតមហាបពតន្តិឧទពិនទុវៈបោខរាដូចណាឧបមាទៀតណាដូចជាទឹកដែលហូរធ្លាក់ចុះអំពីស្លឹកឈូកចឹងបោខរាហ្នឹងវាស្លឹកឈូកចឹងឧទពិនទុវៈហ្នឹងវាដូចជាទឹកដែលធ្លាក់ចុះពីស្លឹកឈូកទៅចឹងតែសេចក្តីសោកហ្នឹងទេសោកាតមហាបពតន្តិនេះវាធ្លាក់ចុះអស់ហ្នឹងឯងវាអស់មានសេចក្តីសោកអីសេចក្តីសោកនេះគឺជាប្រធាននៃពធុតិស្នាដែលព្រះអង្គប្រកាសអំពីទុក្ខអរិសច្ចៈហ្នឹងឯងវាត្រូវអស់ទុក្ខហ្នឹងឯងវត្តសង្សារមិនដឹងទីបំផុតខាងដើមពីត្រឹមណារហូតមកហ្នឹងបញ្ញត្តិមួយអង្គមួយអង្គម្នាក់ម្នាក់ហ្នឹងដល់ទៅវាត្រូវអស់វត្តដាក់ហ្នឹងឯងចឹងចឹងគឺឈ្មោះថាបុគ្គលហ្នឹងគឺត្រូវអស់សេចក្តីទុក្ខចូលកម្មនិព្វានហើយកាលណាបើនិយាយពីព្រះនិព្វានគឺត្រូវនិយាយអំពីមួយអង្គមួយអង្គម្នាក់ម្នាក់ហ្នឹងឯងចឹងដែលត្រូវបាននៅព្រះនិព្វានហ្នឹងពីព្រោះជាការអស់ទៅនៃវត្តដាក់ហ្នឹងព្រោះអស់សមុទ្ទយៈហ្នឹងឯងអស់តណ្ហាហ្នឹងអញ្ចឹងការដែលអស់តណ្ហាហ្នឹងព្រះអង្គប្រកាសក្នុងបរាយណវៈហ្នឹងយានិសោតានិលោកាស្មឹងសតិទេសੰនិវេរណੰសោតានੰសੰវរੰព្រូមិបញ្ញាយេតេបថយរេហ្នឹងគឺអតណ្ហាដែលរហូតទៅក្នុងលោកហ្នឹងការដែលត្រូវហាមឃាត់នៅតណ្ហានឹងដោយសតិណាឋានសតិប្រធានរហូតមកដល់បញ្ញាយេតេបថយរេនឹងគឺជាមគ្គសច្ចព្រះកថាលោកពន្យល់នៅក្នុងបេដកលេខ67ហ្នឹងចូលលតនិទេសហ្នឹងពន្យល់ថាបញ្ញាយេតេបថយរេនេះគឺបញ្ញាដែលបិទនៅតណ្ហាហ្នឹងគឺជាតួមគ្គសច្ចហ្នឹងគឺក្នុងការដែលពុទ្ធបរិស័ទយើងប្រតិបត្តិទៅឃើញហើយឃើញសតិហ្នឹងហាមតណ្ហាឧទាហរណ៍ដូចជាឥឡូវហ្នឹងគ្រប់ព្រះអង្គគ្រប់គ្នាមានចិត្តហើយព្រោះយើងនៅរស់ហើយវាត្រូវមានចិត្តហើយចិត្តហ្នឹងវាដាច់ដライចេញពីរូបព្រោះរូបវាជាធាតុមិនដឹងវាអត់មានបង្អោនទៅទេនាមបានវាបង្អោននាមៈហ្នឹងវេទនាសញ្ញាសង្ខារវិញ្ញាណវាបង្អោនដឹងអារម្មណ៍ដឹងរឿងដឹងឥឡូវហ្នឹងពងធ្វើបន់អីបន់សាលាកភ័តអីនេះពុទ្ធិវិស័យអីជាដើមនេះគាត់ណានៅក្នុងរបត់បន់ហ្នឹងយើងមានហើយពុទ្ធិវិស័យសាលាកភ័តហើយនឹងរូបរួមថាវិការផងដែរដើម្បីកសាងសមិទ្ធិនៅក្នុងទីវត្តអារាមទាំងមូលហ្នឹងឯង
ប្រកាសហើយពីព្រោះវត្តដែលកសាងហើយយ៉ាងហើយណាបើយើងមិនមាននវកម្មកសាងថ្មីអីទៅក៏ត្រូវតែជួសជុលថែរក្សាលាបថ្នាំលាបអីចឹងនឹងឯងហើយបដិសង្ខរណៈហ្នឹងគឺជាកិច្ចការងាររបស់សង្ឃទៀតផងទៀតក៏ណាពិតមែនតែថាមិនមានខ្វាយខ្វល់អីទៅក្នុងនវកម្មត្រូវសាងសង់ថ្មីអីនឹងយ៉ាងណាក៏ប៉ុន្តែបដិសង្ខរណៈជួសជុលរបស់ដែលកើតមានដល់សង់ហើយសេនាសនៈសង់អីអីហ្នឹងអញ្ចឹងគឺការដែលយើងត្រូវមើលថែរក្សាទីវត្តអារាមហ្នឹងដើម្បីប្រសង់បានគង់នៅហើយប្រសង់គង់នៅហ្នឹងមានកិច្ចថែរក្សាពុទ្ធសាសនាតាមរយៈនៃបត្រៃ3ដកក៏ណាហើយនឹងការដែលមានព្រះវិន័យមានព្រះសូត្រមានព្រះអភិធម្មទៅជាសិលសមាធិបញ្ញាដោយប្រហប្រតិដែលពុទ្ធសាសនាតាំងនៅក្នុងឌួងប្រហប្រតិណានៃប្រសង់ដែលប្រព្រឹត្តបរិបត្តិត្រួតត្រងនឹងហើយបានជាធម្មទានដល់ពុទ្ធបរិស័ទបាសកបាសិកាយើងនឹងអ្នកស្រុកអ្នកភូមិអីទាំងអស់មានសេចក្តីសុខដោយសារបានទទួលអវាទានុសាសនីអំពីបត្រៃ3ដកតាមរយៈប្រសង់នឹងទៅទោះជាអត់ឃ្លានមានក្ររបរត្រឹមត្រូវជួញដូរក្នុងផ្លូវនៃសប្បុរសនឹងចឹងទៅហើយក៏មានសទ្ធាយល់ដឹងអំពីរឿងកម្មនិងផលវិបាករបស់កម្មទៅសុខាសទ្ធាបតិដ្ឋិតានាំឲ្យមានសេចក្តីសុខចឹងទៅនៅតាមស្រុកស្រែជនបទគ្រប់ក្នុងព្រះរាជាណាចក្រកម្ពុជាក៏ដូចជានៅក្នុងសាសនមណ្ឌលមានតែក្តីសុខក្នុងចិត្តហ្នឹងដោយសារបានទទួលការចេះដឹងអំពីព្រះធម៌ហ្នឹងឯងចឹងហើយអបអរជាការតបស្នងសងគុណព្រះសាសនាដើម្បីឲ្យពុទ្ធសាសនាតាំងនៅជាមរតកដល់កូនដល់ចៅក៏ទំនុកបំរុងកត់សាលាព្រះវិហាររបងខ្លោងទ្វារតាមនឹងចឹងទៅចឹងទីព្រោះមិនមែនក្រំតែប្រសង់គង់នៅដោយយើងអ្នកស្រុកអីធម្មតាទេណាប្រសង់គង់នៅថែរសាបឋមចេតីបត្រៃ3ដកទៀតហើយបឋមចេតីបត្រៃ3ដកនេះជាព្រះសាស្តាជំនួសព្រះអង្គក៏ណាហ្នឹងឯងមើលដោយតែព្រះអង្គគង់ប្រជន់នៅអញ្ចឹងតាមរយៈនៃបត្រៃ3ដកហ្នឹងឯងតែយើងរត់តែសប្បាយចិត្តក្នុងកិច្ចការងារដែលយើងបានធ្វើហ្នឹងគឺយើងមួយអង្គដែរម្នាក់ដែររួមចំណែកក្នុងការបន្តអាយុពុទ្ធសាសនាអត់ផាត់ខ្លួនយើងចេញទេហ្នឹងឯងគឺយើងកាន់តែជំនាញទៅក្នុងការរួមចំណែកត្រួតត្រងព្រះសាសនានឹងមានសទ្ធាជំនាញក្នុងការធ្វើទានមានសទ្ធាជំនាញក្នុងការទទួលសិក្សាប្រព្រឹត្តបរិបត្តិសត្វតែជាសម្បត្តិជាធនធាននៅក្នុងពុទ្ធសាសនានឹងភាសាសព្វថ្ងៃគេហៅធនធានមនុស្សណានឹងឯងនេះគឺថាជាធនធានរបស់សាមណេរជាធនធានរបស់បាសកបាសិកាយើងគឺថាជាពុទ្ធបរិស័ទដែលមានចំណេះចេះដឹងព្រះអង្គលើកដោយឧបាសិកាគឺចុត្តរាអញ្ចឹងទៅជាជីជីងជាអង្គគំរូទៅនន្ទមេត្តាវេលកម្មកៃអីអីអញ្ចឹងណាទៀតផ្នែកខាងពហុសោតផ្នែកខាងមានបញ្ញាត្រួតត្រងត្រៃ3ដកពុទ្ធវចនៈនឹងចិត្តកហបតីហើយនឹងហត្តកអលវកបាសកទៅភិក្ខុភិក្ខុនីគឺព្រះអគ្គសាវកអគ្គសាវិកាទៅអញ្ចឹងពុទ្ធបរិស័ទយើងបានជ្រាបដឹងនៅក្នុងភារកិច្ចទូនាទី
នៃពុទ្ធបរិស័ទយើងហ្នឹងគឺថាសទ្ធាហ្នឹងនាំឲ្យមានសេចក្តីសុខអញ្ចឹងគឺយើងមើលទៅមានចាំបាច់តលតែមានទ្រព្យសម្បត្តិបណ្ណឹងតជែងគ្នាធូធាក្កឹកក្កែងអីទៅទៅយើងបានសេចក្តីសុខអត់ទេព្រោះសេចក្តីសុខនេះតាកទួងនឹងផ្លូវចិត្តដល់ទៅជីវិតរបស់យើងវាមានកាយនិងចិត្តហើយដល់ទៅចិត្តនេះវាមានសេចក្តីសុខហើយសុខហើយនឹងឯងមិនមានទ្រព្យសម្បត្តិធូធាមែនប៉ុន្តែថែមទាំងអាចថាសบายចិត្តក្នុងការទំនុកបម្រុងបច្ច័យ4ដល់ប្រសងទៀតហើយមើលចឹងវាសំខាន់រងសុបាយចិត្តហ្នឹងតែសុបាយមានតែក្តីសុខហើយហើយសុបាយនេះមិនវាអត់មានភាពជាក់ស្ដែងទេណាវាមានតែក្តីសុខមែនណាហើយតែក្តីសុខនេះណាស្ងតែពេលខ្លះមហាសិទ្ធិរួមមិនបានផងចឹងមហាសិទ្ធិពេលខ្លះគាត់មានរឿងត្រូវកើតទុកផ្លូវចិត្តហ្នឹងឯងលំបាកណានៃអីមែនតែនឹងចឹងទៅទ្រព្យសម្បត្តិសិទ្ធិជួយអត់បានទេចឹងពីព្រោះទ្រព្យសម្បត្តិសំបីភ្នំមាក់ភ្នំប្រាក់ហ្នឹងក៏មិនមែនមកដើរតួជាសេចក្តីសុខរបស់លោកសិទ្ធិដែរវាតលចិត្តលោកសិទ្ធិនឹងសុខបានគាត់សុខហើយចាំបើពេលនឹងចិត្តវាអត់សុខវាត្រូវខ្វល់នឹងរឿងកូនរឿងភរិយារឿងស្វាមីរឿងស្អីស្អីមកសន្ធឹកទៅទៀតណាមួយមិនគ្រប់គ្រាន់ត្រង់សម្បត្តិហ្នឹងដោយសារព្រៀបផ្ទឹមនឹងអ្នកអតីតទៅវាមានគំនិតបណ្ណឹងប្រជែងទៅក៏វាជាហេតុនាំឲ្យកើតការខ្វាយខ្វល់ដែរហ្នឹងហើយអញ្ចឹងបានថាយើងកុំមើងងាយសេចក្តីសុខនេះដែលសុខដែលយើងសំតិចតិចតិចរាល់ថ្ងៃនេះមិនមែនថាមិនឲ្យយើងសំច្រើនទេប៉ុន្តែថាច្រើនវាបានមកពីតិចហ្នឹងឯងចឹងយើងទៅកើបយកពីណាបើតោះឲ្យលោកកតរៈកើតឡើងព្រឹបព្រឹបទៅតាមឧបនិស័យដែលមានទៅប៉ុន្តែយើងជាក់ស្ដែងត្រង់ដែលថាបើសំបានសេចក្តីសុខធំធេងទៅក្នុងឈានសមាបត្តិឬក៏ថាផលសមាបត្តិអីទេគឺសន្សំតែក្តីសុខដោយទឹកចិត្តរបស់យើងដឹងគុណមេត្តាបិតាដឹងគុណបរតនត្រ័យហើយសង្គ្រោះញាតអីអីបន្តិចបន្តិចហ្នឹងគឺថាជាសេចក្តីសុខហើយកុំឲ្យតែចិត្តហ្នឹងវាធ្លាក់ទៅនៅក្នុងសេចក្តីទុកមួម៉ៅក្តៅក្រហាយប្រកាយប្រកម្មទៅគឺជាសេចក្តីសុខហ្នឹងវាសំខាន់ត្រង់ដែលថាសុខប្រសិជ្ជាតោកហ្នឹងគឺសុខហ្នឹងជាកុសលទៀតសុខដោយទឹកចិត្តទឹកចិត្តមហាកុសលទឹកចិត្តមេត្តាណាហ្នឹងឯងគឺយើងអធិដ្ឋានតាំងចិត្តថាមិនចេះតែឲ្យទៅតោះទៅទៅអីជាមួយអ្នកអតីអីអីទៅទេរឿងអ្វីអ្វីមិនមែនតាកទួងអីនឹងរឿងយើងគឺមិនចាំបាច់តែតេតទៀមយកមកខ្វាយខ្វល់អីទៅទេរឿងយើងហ្នឹងដោះស្រាយសឹងតែមិនអស់ផងហ្នឹងឯងឯងបើយើងថាវាធូរស្រាលបញ្ហារឿងរ៉ាវហ្នឹងហើយអប់រំចិត្តឲ្យស្ងប់រងាប់ទៅរឿងអ្នកដតីគឺវានៅក្នុងកិលេសអ្នកដតីសកម្មភាពអ្នកដតីយើងគ្រាន់តែថាជាកម្លាំងមួយត្រួតត្រងពុទ្ធសាសនាទុកដើម្បីជាប្រយោជន៍រួមទូទៅទៅណែប៉ុន្តែយើងមិនអាចទៅគ្រប់គ្រងគ្រប់គ្នាអីថាឲ្យគ្រប់គ្នានឹងសិតតែជាមនុស្សល្អមានត្រៃចរណកុំមានសិលអីអីចឹងយើងទៅគ្រប់គ្រងបានទេគ្រប់គ្រងតែចិត្តសន្តានរបស់យើងនឹងចឹងទៅហើយកាលណាបើយើងគ្រប់គ្រងចិត្តរបស់យើងឲ្យស្ងប់រងាប់ទៅពិភពលោកនឹងវាមានភាពអស្ចារ្យទាំងត្រង់ដែលថាជាពិភពនៃសេចក្តីសុខសម្រាប់យើងរស់នៅ
អីរឿងច្រើនណាស់ដែលយើងអត់ចាំបាច់ទៅដោះស្រាយក្នុងរឿងទាំងអស់ហ្នឹងទេមកអំពីតាមពិតរឿងទាំងអស់ហ្នឹងវានៅក្នុងគំនិតយើងគិតទេហើយគំនិតហ្នឹងវាសាងមនុស្សឲ្យយើងស្រឡាញ់វាសាងមនុស្សឲ្យយើងស្អប់ហើយដល់យើងអត់ដឹងអាសភាពវិចិត្ររបស់ចិត្តហ្នឹងយើងទៅដោះស្រាយនឹងរឿងហ្នឹងឯងរួចមួយរឿងនៅ2រឿងនៅ5រឿងនៅ10រឿងរួចមួយជាតិនៅអនេកជាតិហ្នឹងឯងដំរួចទេចឹងប៉ុន្តែដល់តែយើងមកអប់រំចិត្តឲ្យស្ងប់ត្រាប់តែរឿងទាំងអស់ហ្នឹងវារសាយអស់ទៅសញ្ញតោលោកាំងទៅវាអត់មានបរិសស្ត្រីអីណាមកសម្រាប់ជាបញ្ហាឲ្យយើងខ្វាយខ្វល់ទេណែកិលេសមាវាសាងរឿងទៀតយើងអត់ដឹងវាដូចជាថាសភៈសញ្ញាអញ្ចឹងហើយសម្គាល់ថាអូអ្នកនោះស្អាតល្អអីអីអញ្ចឹងទៅហ្នឹងឯងហើយយើងអត់ដឹងហ្នឹងគឺទៅបំណងប្រាថ្នាដើម្បីឲ្យបានអញ្ចឹងទៅហ្នឹងឯងតាមពិតគឺវាអត់មានទេវាអត់មានទេគឺគំនិតដូចថាបិសាចក្នុងគំនិតយើងវាសាងឡើងទេអញ្ចឹងតែយើងដឹងគំនិតដែលគិតហ្នឹងតែតទួងទៅនឹងការអប់រំវិបស្សនាបានដឹងលោកក្នុងអរិយវិន័យសញ្ញតោលោកੰងទៅបានវាអត់មានប្រកាសជាអត្តាទូខ្លួនណាដែលសម្រាប់ថាឲ្យយើងស្រឡាញ់ឲ្យយើងស្អប់នឹងជាសត្វជាបុគ្គលមានពិតប្រកាសឯណាវានៅក្នុងគំនិតតើវាគិតឲ្យមានបុគ្គលសម្រាប់យើងស្អប់ខ្នន់ខ្នាញ់ណានៃស្ឹងតែទៅស៊ីសាច់ហត់ឈាមគេអីចឹងណាតាមពិតអត់មានបុគ្គលនឹងផងកណ្ណាហើយបើយើងអត់ដឹងទេរវល់តែទៅដោះស្រាយទៅខឹងទៅស្អប់ទៅតតាំងសពគ្រប់ទាំងអស់មានពីវិរិយរាប់អណៃកជាទៅនឹងឯងដល់តែយើងមកដោះស្រាយចិត្តឲ្យស្ងប់រងាប់វាបាត់ទៅវាបាត់អបគុលសម្រាប់ឲ្យយើងស្អប់ទៅពីព្រោះអបគុលដែលឲ្យយើងស្អប់នោះមកពីបដិខៈសញ្ញាក្នុងចិត្តយើងនេះតើបើអត់មានបដិខៈសញ្ញានឹងទេវាមានណាដែលសម្រាប់ឲ្យយើងស្អប់សម្រាប់ឲ្យយើងចងកម្មពីវិរិយសម្រាប់ឲ្យយើងកើតទុកវាអត់មានទេតែនេះវាមានតាំងពីអត្តសញ្ញាទៅក្តីសម្គាល់ថាជាសត្វលោកនឹងជាអត្តាទូខ្លួនយើងទូខ្លួនគេអញ្ចឹងទៅកាមសញ្ញាទៅសពសញ្ញាហើយបដិខៈសញ្ញាអញ្ចឹងទៅអាសញ្ញានឹងវាជាសមុដ្ឋាននៃវេទនាតែរូបវាដូចជាមន្តីពេទ្យវេទនាដូចជាការឈឺហើយសញ្ញាហ្នឹងវាជាសមុដ្ឋាននៃជំងឺនឹងរោគនឹងហើយសង្ខារហ្នឹងវាប្រព្រឹត្តទៅជាអកុសលផ្សេងៗហ្នឹងឯងដោយអំណាចនៃចេតនាកម្មអីអីទាំងអស់ហ្នឹងដែលប្រព្រឹត្តទៅជាគ្រឿងស្លែងគ្រឿងពុលអីអីហ្នឹងទៅទៀតចឹងទៅហើយវិញ្ញាណហ្នឹងក៏ដូចជាអ្នកឈឺហ្នឹងចឹងអាហ្នឹងបើប្រៀបទៅនឹងរឿងជំងឺរឿងរោគហ្នឹងបញ្ញខណ្ឌហ្នឹងចឹងព្រះនិព្វានអត់មានបញ្ញខណ្ឌគឺអត់មានរោគហ្នឹងឯងបញ្ញខណ្ឌជារោគអាហ្នឹងចឹងគឺត្រូវព្យាបាលរោគហ្នឹងដោយសារយើងរស់សមុដ្ឋានចឹងសមុដ្ឋានរបស់រោគនឹងតាមរយៈនៃវិបស្សនាបានយើងដឹងថាណែតណ្ហាដែលត្រូវការវៃវៃជាខាងក្រៅនឹងគឺត្រូវហាមឃាត់បានដោយអំណាចសតិព្រោះណាដូចរំលឹកមិញពីរឿងឯថាយើងឥឡូវនេះមានវិញ្ញាណដឹងអារម្មណ៍នឹងចឹងហ្នឹងឯង
ដល់ទៅសតិរលឹកបានរឿយរឿយទៅបានពេញទួចត្តានុបាសនាតបឋានគឺកំណត់បានថាវិញ្ញាណដែលដឹងអារម្មណ៍ហ្នឹងគឺវាប្រកបជាបរមត្ថដាច់ដីឡែកចេញអំពីរូបនឹងឯងវេទនាសញ្ញាសង្ខារវិញ្ញាណហ្នឹងបងអោនទៅដឹងអារម្មណ៍ហ្នឹងវាអត់មានស្រីមានប្រុសទេព្រោះវាដាច់ចេញពីរូបហើយវាអត់មានស្រីប្រុសអត់មានកុហកបព្វជិតមនុស្សទេវតាទេវាគ្រាន់តែជាបរមត្ថដែលមានពិតអាស្រ័យវត្ថុរូបកើតឡើងមែនមែនអញ្ចឹងទៅដល់ទៅយើងមិនប្រកាន់ចិត្តនឹងថាជាយើងវាអត់ចាំបាច់បានចិត្តដតីទៀតទេហ្នឹងឯងតែគុណចាស់ឃើញថាសតិប្បដ្ឋានហ្នឹងវាផ្ទុយពីតណ្ហាតណ្ហាវាត្រូវការអារម្មណ៍ឲ្យជាទីស្រឡាញ់ជាទីពេញចិត្តហ្នឹងត្រូវការឲ្យបានដល់ទៅសតិប្បដ្ឋានវាអត់ចាំបាច់បានស្អីទេឲ្យតែវិញ្ញាណឬក៏វេទនាដែលសោយអារម្មណ៍ដែលកំពុងប្រកបហ្នឹងមិនមែនជាអត្តាតួខ្លួនយើងឬអត់ចាំបាច់បានអារម្មណ៍ដតីទេពីព្រោះអារម្មណ៍ដតីវាសម្រាប់វិញ្ញាណដឹងវាសម្រាប់វេទនាសោយនឹងឯងចុះបើយើងមិនបានប្រកាន់វិញ្ញាណឬក៏វេទនានឹងថាជាតួខ្លួនយើងទៅហើយត្រូវការអារម្មណ៍យកមកឲ្យណាសោយយល់ណាវេទនានុបស្សនាតបឋានឬក៏ចិត្តានុបស្សនាតបឋាននេះបន្ទាប់ពីកំណត់ដឹងរូបដោយរូបកម្មឋានហើយនឹងអញ្ចឹងឃើញហើយឃើញវាអត់ចាំបាច់ត្រូវការអីវាត្រូវហាមតណ្ហានឹងឯងឲ្យតែបរមត្ថដែលកំពុងប្រកាន់នឹងមិនមែនជាតួខ្លួនយើងសំបីតែយើងនិយាយថាចិត្តខ្វល់អញ្ចឹងទៅចុះហ្នឹងឯងនៅពេលដែលខ្វល់រឿងអីហ្នឹងអេអាចិត្តខ្វល់ហ្នឹងជាចិត្តហើយតើហ្នឹងឯងពីព្រោះអាចិត្តខ្វល់ហ្នឹងវាតេតងតណ្ហាត្រូវការហ្នឹងឯងបានជាវាចិត្តថែមខ្វល់ខ្វល់ខ្វល់ហ្នឹងគឺដោយសារតណ្ហាហ្នឹងវាត្រូវការរបស់ជាទីស្រឡាញ់ជាទីពេញចិត្តហើយអត់មានសតិប្រធានទេដល់តែមានសតិរលឹកបានអាចិត្តខ្វល់នឹងនៅពេលនោះវាប្រកាសឡើងឲ្យគុណចាស់ដឹងថាអានឹងចិត្តហើយតើអាខ្វល់នោះចិត្តហើយតើគឺថាវាប្រកាសឡើងអញ្ចឹងមែនទេវាជាចិត្តហើយតើចាំបាច់ចិត្តស្អីទៀតនេះទេវាឲ្យយើងយល់ថាចាំបាច់ចិត្តស្អីទៀតបាទនឹងវាចិត្តហើយតើឲ្យតែចិត្តខ្វល់នោះវាមិនមែនជាយើងទៅវាអត់ចាំបាច់ចិត្តអីទៀតទេដំណើរដែលចេញចាកលោកនោះគឺមិនប្រកាន់អ្វីអ្វីជាតួខ្លួនយើងធ្វើកិច្ចធ្វើនតិទៅតាមបរមត្តធัวនឹងឯងចឹងវាគ្រាន់តែថាអ្វីដែលធ្វើកិច្ចធ្វើនតិនោះវាអ្នកអត្តាវាអត់មែនជាអត្តាទេវាជាបរមត្តធัวអ្វីដែលមានបច្ច័យឲ្យកើតឡើងនឹងឯងជាកិច្ចប្រតិបត្តិពុទ្ធបរិស័ទនឹងស្ដាប់រំលឹករឿយរឿយទៅគង់បជននៅហើយសឹងដែលថាបាសកបាសិកាយើងដែលយកចិត្តទុកដាក់ស្ដាប់ឲ្យបានច្រើនព្រោះសម័យយើងសពថ្ងៃវាហួសផុតអំពីប្រភេទអុខេតញ្ញូវិបច្ឆេតញ្ញូទៅវានៅក្នុងការដែលត្រូវស្ដាប់ច្រើនហើយសិក្សាអប់រំប្រតិបត្តិនឹងអញ្ចឹងគឺទាមទារការរំលឹកដាស់តឿនបរតោខោសៈបត្រៃបីដកអត្តកថានឹងដើម្បីជាជំនួយឲ្យមានសតិរឿយរឿយដល់ទៅអញ្ចឹងទៅអ្វីដែលកំពុងមានកំពុងប្រកាសឲ្យតែជាបរមត្ថគឺណាប្រកាសដល់បញ្ញានឹងឯងចឹងដែលយើងមានសតិប្រឋានបរិបត្តិក្នុងជីវិតដោយមិនចាំបាច់ត្រូវការសភាវៈដតីទេភាវៈដែលមាននឹងរូបក៏ដោយវេទនាក៏ដោយសញ្ញាសង្ខារវិញ្ញាណនឹងក៏ដោយវាប្រកាសឲ្យតែវាមិនមែនជាអត្តាតួខ្លួនយើងហើយអាមិនមែនតួខ្លួនយើងនោះវាតាមសេចក្តីពិតវាមានតែរហូតមកនឹងឯងវាមិនដែលពេលណាជាអត្តាទេសំបីតែទិដ្ឋិដែលប្រកាន់ជាតួខ្លួនយើងនោះគឺទិដ្ឋិនោះក៏ជាអ្នកអត្តាវាជានាមធម៌មួយបែប
វាមានតែអញ្ចឹងមិនចាំបាច់យើងភ័យស្លន់ស្លោអីទៅក្រែងលោថាវាមានបរមត្តធម៌ណាជាអត្តាទេអត់ទេសូម្បីតែគំនិតតែកំពុងប្រកាន់ថាខ្លួនយើងនឹងក៏ជានាមធម៌អត់មែនជាអត្តាព្រោះអត្តាមិនមានតែរហូតមកនឹងឯងហើយមិនមានតទៅទៀតអញ្ចឹងគឺថាជាឱកាសដែលយើងត្រូវដឹងការពិតនឹងឯងទាំងសិក្សាចំពោះធัวដែលកំពុងមានកំពុងប្រកាសក្នុងបច្ចុប្បន្នហ្នឹងព្រោះអតីតវារលត់បាត់ទៅហើយអនាគតវាអត់តាន់កើតទេវាមានក្នុងបច្ចុប្បន្នហ្នឹងសម្រាប់ឲ្យជាក់ស្ដែងជាមួយនឹងបរមត្តធัวហ្នឹងគឺសំដើម្បីនឹងដឹងការពិតហ្នឹងវាអត់រត់ទៅណាទេការពិតហ្នឹងនៅចាំឲ្យតែយើងដឹងហ្នឹងចឹងទៅណាឲ្យតែបានដឹងកិច្ចការងារហ្នឹងតែមួយមុខហ្នឹងទេចឹងអត់មែនថាយើងទៅដល់ទីបញ្ចប់ហើយត្រឡប់មកសាថ្មីការងារអីដតីអីអត់ទេត្រឡប់ទីបញ្ចប់គឺថាផុតចាកលោកនឹងទៅតែម្ដងអញ្ចឹងពុទ្ធបរិស័ទយើងមានកិច្ចការងារសំខាន់គឺក្នុងការដែលរៀនសិក្សាបរិបត្តិឲ្យស្គាល់ខ្លួនយើងតាមសេចក្តីពិតនឹងដែលយើងធ្លាប់តែខ្វាយខ្វល់រវល់ចិញ្ចឹមបីបាច់មើលថែប្រកែប្រកាន់ហួងហែងនឹងទាំងដែលវាអត់មែនជាទូខ្លួនយើងសោះនឹងវែងចាប់យកមកធ្វើជាខ្លួនយើងឲ្យរវល់ឆ្លោះប្រកែកតោះតេងជាមួយគេទៀតណាហួងហែងអាងយ៉ាងដល់ប៉ុណ្ណឹងណាដោយបណ្ដាចារានៅពេលដែលឈួតនឹងទៅយួរឈើមកកណាត់មកធ្វើជាកូនអញ្ចឹងវាវែងដល់តែប៉ុណ្ណឹងណានឹងឯងដល់ទៅស្វាងទៅមានកូនអីទៀតដុំឈើហ្នឹងនឹងឯងយ៉ាងណាមិញអត្តភាពបញ្ញខណ្ឌហ្នឹងអញ្ចឹងទាំងគណៈយើងដែលនៅក្នុងមោហៈជាមូលនេះអវិជ្ជាហ្នឹងដែលអត់ទាន់បានដឹងអរិយសច្ចធัวគឺទុក្ខសច្ចនាមរូបនឹងឯងតែទុកហ្នឹងគឺបានដីថាជាអ្នកអត្តាហើយអត់មែនជាអត្តាទេតែយើងអត់ទាន់បានដឹងអញ្ចឹងបានយើងចេះតែខ្លាចជាក្តីទុកហ្នឹងខ្លាចដោយអវិជ្ជាថាទុកខេអញ្ញាណังវាអត់ដឹងទុកតាមតិក្តីពិតហ្នឹងយើងចេះខ្លាចតែអញ្ចឹងទៅបានវាត្រូវចាញ់បោកតណ្ហាហ្នឹងឲ្យយើងសុខជានេះឲ្យយើងស្រួលជានោះអីអីអញ្ចឹងទៅវាធ្លាក់ចូលទៅក្នុងការតតែងអភិសង្ខាររហូតហ្នឹងឯងចឹងគឺក្នុងសាសនានេះព្រះអង្គទ្រង់បង្រៀនថាការប្រព្រឹត្តព្រះមច្ឆរិយៈធម៌ហ្នឹងគឺការអប់រំចម្រើនតេបឋានវិបស្សនាហ្នឹងចម្រើនដើម្បីអរិយមេអង្គ8ហ្នឹងគឺកំណត់ដឹងទុកព្រះអង្គត្រាស់អញ្ចឹងក្នុងបីដកលេខ37ព្រះមច្ឆរិយៈធម៌ហ្នឹងប្រព្រឹត្តដើម្បីកំណត់ដឹងទុកហ្នឹងនឹងឯងសេចក្តីទុកនេះគឺអស្ចារ្យជាមួយនឹងពធោទាំងមើលតាមតែយើងខ្លាចទុកនោះវាដូចជាអត់មានអីខ្លាចជាងទុកនឹងទៅទៀតតែប៉ុន្តែអាការខ្លាចរបស់យើងដោយអវិជ្ជាមកពីយើងអត់ស្គាល់នឹងឯងទាំងដល់តែយើងបានទទួលធម៌របស់ព្រះអង្គទៅយើងសិក្សាខន្ធធាតុអាយតនៈនឹងអញ្ចឹងទៅបានយើងឃើញសេចក្តីទុកនឹងដូចសមោលយើងដើរហាលថ្ងៃអញ្ចឹងនឹងឯងហើយតើយើងមានដើរទៅខ្លាចសមោលនឹងសមោលសមោលខ្លួនយើងដែលដើរហាលថ្ងៃហ្នឹងយើងមានដែរទៅខ្លាចសមោលហ្នឹងឯណាហ្នឹងឯងអាសេចក្តីទុកដែលត្រូវឃើញដោយបញ្ញាទៅហ្នឹងគឺបានដេថានាមអាស្រ័យរូបរូបអាស្រ័យនាមអវយវ័យអាស្រ័យបច្ច័យកើតឡើងទៀតបច្ចយៈបរិកហញ្ញាណដែលបានដឹងនាមរូបអាស្រ័យបច្ច័យហ្នឹងអវ័យដែលកើតពីបច្ច័យដូចសមោលអញ្ចឹងទៀតដូចពលឺថ្ងៃទីអញ្ចឹងដូចផ្លេកបន្តោដូចអន្តនុដូចថ្ងៃបដៅកូនអញ្ចឹងដូច
យើយើងអុចប្រទីបអុចភ្លើងអគិសនីអីនេះអញ្ចឹងពន្លឺនឹងវាអត់មានខ្លួនវាទេបើពន្លឺនឹងវាមានខ្លួនវាយើងផ្ដាច់ខ្សែភ្លើងអស់ទៅវានៅតែភ្លឺហើយចូលវាខ្លួនឯងហើយវាមានទៅណាទៀតប៉ុន្តែអ្វីអ្វីគឺថាវាអាស្រ័យបច្ច័យតែកាលណាអត់បច្ច័យនោះវាអត់មានទេពន្លឺថ្ងៃអាស្រ័យព្រះអាទិត្យនោះអត់ព្រះអាទិត្យគឺវាអត់មានបើពន្លឺព្រះអាទិត្យនោះមានខ្លួនឯងចាំបាច់អាស្រ័យព្រះអាទិត្យដែរអត់ព្រះអាទិត្យទៅក៏ខ្ញុំនៅតែភ្លឺចឹងទៅនឹងឯងមកលុបឈើអីអីចឹងបើមកលុបឈើនឹងមានខ្លួនឯងកាប់ដើមឈើចេញទៅនៅតែមកលុបចឹងទៅហើយវាមានខ្លួនឯងហើយថិតនៅទៀងតាត់នៅហើយអាហ្នឹងឲ្យយើងយល់ថាបើអ្វីអ្វីវាមានខ្លួនឯងវាអត់ប្រែប្រួលទេណាប៉ុន្តែយើងដឹងថាអ្វីអ្វីដែលអាស្រ័យបច្ច័យកើតឡើងវាអត់មានខ្លួនឯងទេគ្រាន់តែជាផលនៃបច្ច័យហ្នឹងព្រះនន្តកៈសំដែងក្នុងនន្តកោវាទសូត្របីដកលេខ28ណាពីរឿងពន្លឺប្រទីបពីរឿងមលុបឈើអីអីហ្នឹងប្រៀបទៅនឹងអាយតនៈក្នុងក្រៅហ្នឹងអញ្ចឹងគឺយើងចាំបានជាចំណុចមកត្រង់ដែលថាអ្វីដែលកើតពីបច្ច័យវាអត់មានខ្លួនឯងទេជាផលរបស់បច្ច័យនាមរូបហ្នឹងចឹងទៅហ្នឹងឯងអញ្ចឹងវាដូចសមោលបាត់ទៅហើយហើយយើងមានដៃខ្លាចសមោលឯណាមើលមើលយើងត្រូវធ្វើការអីហាលថ្ងៃក៏ធ្វើទៅដល់ពេលយើងជ្រក់មលុបជ្រក់មលុបទៅមលុបនេះគឺមលុបប្រពុតមលុបពធមលុបប្រសង់ខ្ញុំសូមជ្រក់ក្រោមមលុបនៃប្រពុតខ្ញុំសូមជ្រក់ក្រោមមលុបនៃពធខ្ញុំសូមជ្រក់ក្រោមមលុបនៃប្រសង់ហើយមលុបផលសមាបត្តិរបស់ព្រះអរិយបុគ្គលទៀតនឹងឯងមកអំពីអីមកអំពីវាអត់មានទៅខ្វល់ហួងហែងទេខ្ញុំអត់ចូលមកលុបអីខ្លាចបាត់សមោលវាមិនដែរអញ្ចឹងណាយើងឥឡូវនេះមានដែរគិតថាខ្លាចបាត់សមោលពួកយើងមិនបានប្រកាន់ថាសមោលនោះវាជាសម្បត្តិរបស់យើងជាស្អីពិសេសជាខ្លួនយើងជាជីវិតយើងអីណាយើងវាអត់ទៅវែងប្រកាន់អញ្ចឹងទេណានឹងឯងយ៉ាងណាមិញវិបស្សនាដែលដឹងនាមរូបហ្នឹងគឺដឹងដូចយើងធម្មតាស្គាល់សមោលអញ្ចឹងនឹងឯងដូចគ្នាអញ្ចឹងយើងបានទៅឆ្លោះជាមួយនឹងសមោលឬថាភ័យខ្លាចថាសមោលនឹងជាខ្មោចជាបិសាចអីអីកូនក្មេងមានតែម៉ែនឹងមកបន្លាចកូនហើយថតរូបសើចសប្បាយទៅឲ្យកូននឹងខ្លាចសមោលរត់នឹងវាមានអញ្ចឹងហើយអានឹងវាបានមកដើម្បីយើងមកសិក្សាថារឿងក្មេងខ្លាចចមោលហ្នឹងវាក្មេងហើយប៉ុន្តែយើងនេះដែលអត់ដឹងសេចក្តីទុកនេះនឹងឯងយើងខ្លាចសេចក្តីទុកហ្នឹងខ្លាចវាចូលមកក្នុងតោសៈទៅនឹងឯងដោយអវិជ្ជាដែលអត់ដឹងសេចក្តីទុកហ្នឹងវាកើតទៅជាក្តីតក់ស្លុតដោយអំណាចនៃតណ្ហាជាបច្ច័យហ្នឹងវាទៅជាតោសៈទៅវាប្រភេទអាការភ័យខ្លាចវាប្រភេទនៃការទុកតោមនោឆ្លោះនឹងសមោលអីអីទៅវាយសមោលនឹងឯងវិបត្តិពេលខ្លះហ្នឹងវាវាយសមោលវាយសមោលដែលវាចាំងទៅនឹងជាងភ្នំជាងផ្ទះអីចឹងទៅបែកដៃបែកជើងអស់ចឹងទៅមើលហើយយើងអ្នកជានីវាដែលទៅឆ្លោះជាមួយសមោលវាតលមនុស្សវិកលចរិតនោះឈួតបានវាទៅឆ្លោះជាមួយនឹងសមោលហ្នឹងហើយទៅរឿងខ្លះទៀតទៅមើលថែសមោលហ្នឹងឲ្យបាយឲ្យទឹកឬក៏ការពៀកុំឲ្យពៀលើបលាពៀលើមោតមួក
អីអីនឹងមន់ទាដើរលើគប់កវែងមន់ទានឹងអស់ហើយជន់ក្បាលអញហើយអីអីចឹងទៅអានឹងឯងចង់ចង់និយាយពីរឿងដែលថាជាមួយនឹងសមោលវាអត់ត្រូវមានកង្វល់អីទាំងអស់យ៉ាងណាបញ្ញាដែលដឹងនាមរូបនេះគឺឃើញនាមរូបដូចសមោលចឹងឯងពីព្រោះមុននឹងកើតវាអត់មានដល់ទៅវាមានបច្ច័យវាកើតឡើងវាគ្រាន់តែមានអញ្ចឹងវាដូចសមោលអញ្ចឹងមានអីសម្រាប់ឲ្យហួងហែងនាមរូបចឹងឯងចឹងចឹងគឺថាវិបស្សនាដែលប្រព្រឹត្តទៅក្នុងការឃើញនាមរូបហ្នឹងវាលះអត្តានុទិដ្ឋិនេះវានៅសល់តែអ្វីជាផលនៃបច្ច័យហ្នឹងតែប៉ុណ្្នឹងឯងហើយសេចក្តីសុខហ្នឹងត្រូវសម្រេចបានពីការមិនហួងហែងហ្នឹងមិនសេចក្តីសុខហ្នឹងដោយថាតេតួងនឹងតណ្ហាត្រូវការអ្វីជាទីស្រឡាញ់ជាទីពេញចិត្តទេចឹងនឹងឯងព្រោះការប្រណិប័តនេះគឺមិនបំពេញទៅតាមចំណងទេគឺសិក្សាចំពោះអ្វីអ្វីទៅតាមសេចក្តីពិតអ្វីអ្វីកាលណាបើប្រកាសជាសច្ចៈជាការពិតហើយរសច្ចៈរស់នឹងឯងក៏ត្រូវសុកចិត្តខ្លួនឯងចឹងបើយើងសំគាល់ថាសេចក្តីសុកនឹងវានៅលើរបស់ដែលយើងពេញចិត្តគឺយើងត្រូវរត់ដេញតាមអារបស់ដែលយើងសម្គាល់នឹងឯងរហូតតទៅទៀតវត្តសង្សារនឹងដោយអំណាចនៃតណ្ហានឹងប៉ុន្តែដល់ទៅយើងយល់ដឹងអ្វីអ្វីជាបរមត្ថធម៌តាមពិតបញ្ញាចម្រើនឡើងគឺមិនចាំបាច់អ្វីអ្វីផ្កប់ចិត្តទេមិនចាំបាច់អ្វីត្រូវចិត្តទេអប់រំចិត្តឲ្យព្រមទៅតាមសេចក្តីពិតវិញព្រោះសេចក្តីពិតនឹងប្រកបជាសច្ចៈរស់ទៀតសច្ចៈរស់ប្រសើរលើអស់រស់ទាំងពួងធ្វើឲ្យខ្សែតណ្ហាទៀតគណៈរស់នៃសច្ចៈហ្នឹងអីរស់នៃសច្ចៈហ្នឹងយ៉ាងម៉េចថានៅពេលដែលបញ្ញាដឹងថាអ្វីអ្វីដែលត្រូវកើតរមែងកើតអ្វីដែលត្រូវមានរមែងមានពីព្រោះវាមានបច្ច័យត្រឹមត្រូវ 100% យើងអត់បន្ទោសជាមួយនឹងអ្វីដែលកើតឡើងទេទាំងខាងក្នុងទាំងខាងក្រៅខាងក្នុងគឺខ្លួនយើងខាងក្រៅគឺក្រៅពីខ្លួនយើងហ្នឹងធម្មជាតិមេឃដីក្តីអ្នកដតីក្តីគឺថាមានបញ្ញាមួយទទួលការពិតនឹងថាអ្វីដែលត្រូវកើតរមែងកើតអ្វីដែលត្រូវមានរមែងមានដល់អញ្ចឹងទៅគឺសេចក្តីសុខហ្នឹងវានៅត្រង់នៃទទួលសច្ចៈរស់ហ្នឹងឯងវាអត់ចាំបាច់មកទៅតាមការពេញចិត្តទេហើយបើយើងចាំតែគេធ្វើអីពេញចិត្តបានយើងបានសុខគេនិយាយអីពេញចិត្តបានយើងបានសុខធម្មជាតិមេឃដីឬក៏របស់ដែលជាទីស្រឡាញ់អីអីហ្នឹងពេញចិត្តអញ្ចឹងបានដូចតែយើងផ្ញើទីក្តីសុខជាមួយនឹងរបស់ទាំងអស់ហ្នឹងឯងដែលលហេមលហាមក្នុងវដ្តសង្សារហ្នឹងអញ្ចឹងគឺយើងត្រូវមានទីក្តីសុខគ្រប់គ្រងដោយបញ្ញាខ្លួនឯងគឺអត់មានចាំបាច់ពេញចិត្តនឹងរបស់ដែលជាអារម្មណ៍ជាទីស្រឡាញ់ជាទីពេញចិត្តនឹងបានយើងមានទីក្តីសុខគឺអត់ទេនេះជាសេចក្តីសុខដោយអំណាចនៃបញ្ញាដែលព្រះអង្គសម្ដែងក្នុងភិក្ខុវគ្គព្រះអង្គទ្រង់ត្រាស់ថាយៈតោយៈតោសមសតិខន្ធានឹឧទយពយងលបតិបៃតបាមកជាងអមតង្តង្តវិជាអ្នកតង្តនោះគឺព្រះអង្គសម្ដែងពីវិបស្សនាដែលបានដឹងបញ្ញខន្ធនឹងឯងខន្ធានឹឧទយពយងហ្នឹងណាដឹងតាមសេចក្តីពិតនឹងអញ្ចឹងទៅលបតិបៃតបាមកជាងណាណាវាបានបៃតបាមកជានេះជាអមតៈរបស់អ្នកចេះដឹងគឺជាសបាយបដិបទាដំណើរទៅកម្មការអស់តណ្ហានោះគឺទៅដោយសសមាធិបញ្ញាទៅដោយសេចក្តីសុខស្ងប់ទៅតែមកអញ្ចឹងណាទៀតហៅថាសបាយបរិបទាអញ្ចឹងពុទ្ធបរិស័ទយើងរៀនរស់នៅឲ្យសុបាយសុបាយក្នុងជីវិតមានរឿងអីដែលយើងត្រូវកើតទុក្ខ
កណ្ណាឲ្យតែយើងទទួលយកពធរបស់ព្រះអង្គមកអប់រំទូមានព្រៀនប្រដៅចិត្តនឹងឲ្យចិត្តយើងបានចេះដឹកនឹងសំខាន់គឺការអប់រំចិត្តឲ្យមានការចេះដឹកនឹងព្រះអង្គសំដែងចំពោះវិខមួយអង្គដែលទៅជួយបង្ខាប់បង្រៀនដំរីលោកធ្លាប់ជាម៉ោដំរីហ្នឹងឯងអញ្ចឹងទៅព្រះអង្គត្រាស់ថាអ្នកឯអេតេហេយាននៃហេកាឆាយៈអកតាំងទីសាំងយថាតនាសតានតេនៈតន្តោតន្តេនៈកេចតេណែវិខោយានជំនិះអីទាំងអស់នឹងដែលបង្វឹកបង្ហាត់នឹងណាអាចនាំវិខោឯងឲ្យទៅកាន់ទិសដែលមិនធ្លាប់ទៅគឺព្រះនិព្វាននឹងឯងណែវាមិនដូចវាមិនដូចអាការដែលតន្តេនៈហើយនឹងសតន្តេនៈនេះអាការដែលអប់រំទូលមានអេនត្រីហើយនឹងប្រព្រឹត្តព្រមចរិយធម៌ជាការទូលមានដោយល្អនេះអានឹងកេចតេទៅអាចទៅទៅអកតੰតិសੰទិសដែលមិនធ្លាប់ទៅគឺព្រះនិព្វាននឹងបានទៅណាអានឹងខ្ញុំណាស់គ្រាន់ចង់លើកថាយើងចូលចិត្តណែនាំអ្នកដតីកូនចៅអីនោះវាត្រឹមត្រូវហើយហើយខ្លះក៏បង្រៀនឆ្កែឆ្មាអីអីចឹងទៅទៀតទៅចេះលើកជើងមុខសាពះប្រសងអីអីអូសបាយថតរូបអីអីចឹងទៅនឹងឯងអានឹងក៏ទៅតាមនឹងហើយមិនអីទេប៉ុន្តែគ្រាន់តែថាជាឧទាហរណ៍ដើម្បីបញ្ជាក់ថាវាអត់មានរឿងដែលយើងបង្វឹកបង្ហាត់អីពិសេសជាងបង្វឹកបង្ហាត់ចិត្តខ្លួនយើងទេតន្តោសេដ្ឋោមនុស្សសេសោចឹងព្រះអង្គសម្ដែងថាក្នុងបណ្ដាមនុស្សទាំងឡាយមនុស្សដែលអប់រំទូលមានខ្លួននឹងគឺប្រសើរវិសេសក្នុងអ្នកកវៈព្រះអង្គក៏មានទីក្ដីអត់ធន់ជាមួយនឹងពាក្យតកោះបោះបោកជាមួយនឹងអ្នកនៅកោសម្ពីអហង្គនេកោវៈសង្គាមេចាបាតោបតិតੰសរੰអតិវៈខ្ញន្តតិខេសੰទុសីឡោហេបហុជាណោព្រះអង្គត្រាស់ថាមនុស្សទ្រុះសិលមានច្រើននឹងឯងចឹងព្រះអង្គមាននេះអតិវៈខ្ញន្តតិខេសੰនេះគឺថាក្តីអត់ធន់ជាមួយនឹងពាក្យលើសប្រមាណហ្នឹងព្រះអង្គសម្ដែងមនុស្សទ្រុះសិលមានច្រើនហ្នឹងគឺមានការអប់រំខ្លួនយើងសម្បើមទៀតឲ្យយើងយល់ថាមនុស្សទ្រុះសិលដែលមានច្រើនហ្នឹងនិយាយជាមនុស្សមែនជាបុគ្គលមែនប៉ុន្តែយើងត្រូវដឹងថាទ្រុះសិលដែលប្រព្រឹត្តទុច្ចរិតដោយកាយវាចាចិត្តហ្នឹងមកពីលោភៈទោសៈមោហៈណាហើយយើងអប់រំបញ្ញាទៅបានយើងដឹងថាលោភៈទោសៈមោហៈហ្នឹងវាអត់មាននរណាធ្វើឲ្យខ្លួនឯងទេអញ្ចឹងបានយើងអត់ទៅប្រកាន់តោះប្រកាន់ស្អប់នរណាហ្នឹងណាវាសិតតែជាអ្នករួមគ្រោះទាំងអស់គ្នាហ្នឹងមាននរណាទៅបង្កើតសេចក្តីសៅហ្មងឲ្យខ្លួនឯងវាដូចជារោគជំងឺរូបកាយអញ្ចឹងណាដែលយើងចេះអាណិតគ្នាជួយគ្នាហើយចូលដល់តែរោគផ្លូវចិត្តមិនក៏ស្អប់គ្នាអានឹងមកពីយើងសិក្សាអត់តន់ដល់កម្រិតមួយដែលថាគួរឲ្យយើងករុណាហ្នឹងឯងតាមពិតគួរឲ្យករុណាជាងជំងឺរូបកាយនឹងទៅទៀតពីព្រោះជំងឺរូបកាយហ្នឹងមកពីជំងឺផ្លូវចិត្តនឹងទៅតើវាមានជំងឺផ្លូវចិត្តហ្នឹងឯងបានទៅឲ្យមានជាតិកំណើតទៅបានវាមានជំងឺរូបកាយហ្នឹងប៉ុន្តែដល់ទៅយើងមិនបានចូលទៅឲ្យដល់សេចក្តីទុក្ខរបស់សត្វទាំងឡាយត្រង់ដែលជំងឺផ្លូវចិត្តហ្នឹងយើងអត់ចេះអាណិតទៅជាស្អប់ហ្នឹងឯងយើងគ្រាន់តែយក
ការប្រៀបធៀបពីរឿងជំងឺរូបកាយដែលយើងខ្វល់ខ្វាយជួយមើលថែគ្នាអញ្ចឹងណាអញ្ចឹងទៅយ៉ាងណាមិញរោគផ្លូវចិត្តហ្នឹងគឺកម្រិតមួយដែលយើងដឹងថារាគៈទោសៈមោហៈហ្នឹងវាអត់មាននរណាធ្វើឲ្យខ្លួនឯងទេវាជារោគប្រចាំវត្តដាក់ហ្នឹងណាហ្នឹងឯងវាមានអញ្ចឹងមកណាយើងក៏មានដែរមើលមើលយើងប្រកែណាមិនក៏មិនអស់រាគៈទោសៈមោហៈហ្នឹងទៅហ្នឹងឯងមកវាយើងអត់បានពិចារណាខ្លួនយើងបានយើងវាចេះតែស្អប់ចេះតែតោះដល់យើងពិចារណាខ្លួនយើងទៅទី1គឺយើងស្លូតហ្នឹងឯងត្រង់ដែលថារឿងអកុសលរបស់អ្នករតីហ្នឹងគឺវាមិនងាយលះបង់បានទេហ្នឹងឯងទុនិកហាសៈលហុណោយដ្ឋកាមនិបាទេណោព្រះអង្គសំដែងទេវាងាយនឹងសង្កត់សង្កិនអីទៅបានទេវាធ្លាក់ចុះទៅក្នុងអារម្មណ៍កាមគុណរួចទៅវាបង្កើតទៅជារឿងសោកសៅទៅដោយប្រការផ្សេងផ្សេងនឹងឯងទៅដែលជាលទ្ធផលនៃការហួងហែងឬក៏ជាទោសរបស់កាមទាំងឡាយនឹងគឺអបសាទាទុក្ខាកាមាទៅមានតិក្តីសពតិចតែទុកច្រើនចង្អៀតចង្អល់ច្រើនហើយយើងថាទុកច្រើនចង្អៀតចង្អល់នៅក្នុងពិភពមនុស្សប៉ុណ្ណឹងមិនតាន់អស់កម្រិតនៃសេចក្តីចង្អៀតចង្អល់ទេអាហ្នឹងគ្រាន់តែរំលឹកដាស់តឿនទេបើយើងមានស្មារតីថាយើងឆាប់រើខ្លួនតែប៉ុន្តែទោសរបស់កម្មទាំងឡាយតានតឹងចង្អៀតចង្អល់នៅខណាតីតាហេសោចន្ទៈនិរិយមហេសមបតានោះចង្អៀតចង្អល់តានតឹងពេញណែនត្រៀបត្រាក្នុងនរោអហ្នឹងឯងជាទោសរបស់កម្មទាំងឡាយវារបៀបដូចឆេះកើតពីដែកណាវាស៊ីដែកនឹងវិញអញ្ចឹងបាបនឹងវាអញ្ចឹងព្រះអង្គសម្ដែងជាមួយគ្នានឹងព្រះមហាថេរៈទេសៈដែលជាប់នឹងចៃវរកើតជាចៃនឹងផងតែនឹងគ្រាន់តែជាប់នឹងចៃវរប៉ុណ្ណឹងហើយខ្នាតយើងនឹងជាប់ប៉ុណ្ណាទៅនឹងឯងហើយលោកនោះសិលស្អាតភ្លឹងសិលនឹងអាចឲ្យទៅកើតឋានតោះសិតបានទៀតគឺណាឧបនិស្ស័យនៃលោកតរៈទៀតប៉ុន្តែនៅជាបថុជនវាផ្្លាត់កតិពឹបអញ្ចឹងពេលចិត្តសគួតទៅកើតជាចៃនឹងមើលអាដោយសារចិត្តជាប់ជំពាក់នៅពេលចិត្តសគួតនឹងឯងព្រះអង្គសំដែងអយសាវៈមិលៀងសមុទ្ឋានังតតុដ្ឋាយៈតមេវៈខាតតេនេះដែលច្រេះនឹងវាកើតពីដែកណាអយសាដែកទេអយសាវៈមិលៀងមិលៀងនឹងគឺច្រេះនឹងឯងទេសមុទ្ឋានังវាមានអាដែកណាវាមានដែកនឹងវាជាទីកើតនៃច្រេះច្រេះវាកើតពីដែកនឹងឯងហើយវាត្រឡប់ទៅស៊ីដែកនឹងវិញណាតតុដ្ឋាយៈគណាតមេវៈខាយតេខាតតេនោះវាស៊ីដែកនឹងវិញអាហ្នឹងព្រះអង្គទ្រង់សំដែងដោយការប្រៀបប៉ុន្តែដែលនេះព្រះអង្គសំដែងពីអេវ៉ាំងហ្នឹងគឺមកពីអតិថោនចារិណាំងនេះគឺព្រះធរតេសៈហ្នឹងលោកប្រព្រឹត្តកន្លងនៅថោនៈនេះថោនៈហ្នឹងគឺជាឈ្មោះនៃបញ្ញាពិចារណាក្នុងបច្ច័យ4ហ្នឹងអត់បានពិចារណាកំណត់ទៅលើការប្រើប្រាស់ចៃវរហ្នឹងវាធ្វើឲ្យចិត្តទៅជាការជាប់ជំពាក់ហ្នឹងចឹងទៅវិញអាហ្នឹងព្រះអង្គត្រាស់អតិ
ធនអ្នកចារិណាំងហ្នឹងហ្នឹងឯងដល់អញ្ចឹងទៅសានិកម្មានិនិយន្តិទុក្ខតឹងហ្នឹងគឺកម្មរបស់ខ្លួនឯងហ្នឹងគឺថាដែលបានធ្វើហើយហ្នឹងអាចិតដែលសៅមកជាប់ជំពាក់ពេលចិត្តស្លាប់ហ្នឹងអត់បានធ្វើកម្មអីគ្រប់អង្គមែនប៉ុន្តែវាបើកឱកាសដល់អកុសលកម្មឯណានេះមួយជាបច្ច័យឲ្យបដិសន្ធិក្នុងទុក្ខតិភពទៅបានហ្នឹងឯងហ្នឹងគឺនិយាយពីរឿងច្រេះណាប្រៀបប្រៀបនៅក្នុងរឿងបាបកម្មហ្នឹងវាកើតឡើងដោយព្រះអង្គសម្ដែងជាមួយនឹងមហាកាលអីចឹងក្នុងអត្តវៈហ្នឹងគណៈហ្នឹងឯងអត្តនាវកតាំងបាបੰងអត្តជាងអត្តជាងអត្តសម្ភវៈហ្នឹងវាកើតនឹងខ្លួនឯងហ្នឹងមានខ្លួនឯងជាដែនកើតហ្នឹងនៅបាបដែលខ្លួនឯងបានធ្វើហើយគេណាអត្តនាវកតាំងបាបੰងគេណាណែបាបដែលខ្លួនឯងបានធ្វើហើយនឹងគឺថាអត្តជាងអត្តសម្ភវៈណាឬក៏អត្រជាងនឹងឯងហ្នឹងគឺអត្តនឹងខ្លួនឯងនឹងវាកើតគឺណាវាកើតនៅក្នុងខ្លួនឯងហ្នឹងវាមានខ្លួនឯងជាដែនកើតហ្នឹងនៅបាបដែលធ្វើហើយហ្នឹងចឹងទៅវាអភិមត្តតេតុមេធាំងហ្នឹងគឺព្រះអង្គបញ្ជាក់ពីរឿងបុគ្គលល្ងងខ្លៅនឹងឯងចឹងចឹងទៅបាបនឹងវាញោមញីនៅបុគ្គលនឹងវគ្គជារាំងវគ្គជាហំហេមនឹងនឹងគឺថាប្រៀបបីដូចជាវគ្គជារាំងណាវគ្គជារាំងគឺពេជ្រណាចឹងណាពេជ្រដែលកំតិចនៅកៅមណីពីព្រោះពេជ្រនឹងវាកើតពីថ្មកើតពីថ្មប៉ុន្តែវារឹងណាហើយរឹងទៅវាកំតិចអាថ្មហ្នឹងថ្មកៅមណីអីអីទាំងអស់ហ្នឹងប៉ុន្តែនឹងគឺព្រះអង្គប្រៀបនឹងដើម្បីបញ្ជាក់អំពីបាបដែលកើតឡើងអាស្រ័យនឹងបកគលងងខ្លៅព្រះអង្គសម្ដែងទុំមេធាំងហ្នឹងគឺថាបកគលងងខ្លៅហ្នឹងវាអាស្រ័យនឹងអត្តភាពនៃបកគលហ្នឹងលហើយវាកំតិចអត្តភាពហ្នឹងអញ្ចឹងបានយើងឃើញថាបាបហ្នឹងវាជាសត្រូវដែលតាមសត្វលោកយើងនឹងឯងទាំងបើបន់វិញហ្នឹងគឺជាសម្បត្តិដែលជាមិត្តដែលជួយឧបត្ថម្ភទំនុកបំរុងទាំងនៅក្នុងសភាពនៃបន់ដែលមាននៅក្នុងជីវិតរបស់យើងហ្នឹងគឺយើងឃើញថាឲ្យសេចក្តីសុខតាន់ពេលវេលាដែលមានបន់ហ្នឹងយើងធ្វើបន់ក្នុងថ្ងៃហ្នឹងអប្រមចិត្តក្នុងថ្ងៃហ្នឹងយើងសន្សំសេចក្តីសុខក្នុងថ្ងៃហ្នឹងហើយមិនត្រឹមតែប៉ុណ្្នឹងទេគឺថាបន់ហ្នឹងស្រូបយកអ្វីអ្វីដែលល្អល្អសម្រាប់ជីវិតរបស់យើងគឺថាជាឧបនិស្សយបច្ច័យនៅអ្វីដែលល្អល្អដោយថាបន់ត្រៃសរណគមនាំឲ្យយើងបានសម្រេចនៅការថ្វាយទៀនគឺយើងពុទ្ធបរិស័ទដល់បត្រៃណកុមហ្នឹងគឺណាយើងស្រូបយកបនសាលាកភ័តបនកម្មបិនបនកឋិនទៀនណាបនដឹងគុណមេដាបិតាថ្វាយបង្គំគោរពបូជាមេដាបិតាជាព្រះអរហន្តគឺណាត្រណត្រៃណកុមហ្នឹងគឺនាំឲ្យសម្រេចនៅបនកុសលរហូតដល់លោកុត្តរៈ
ណាស្រូបយកទាំងលោកកតរៈចូលមកក្នុងខ្លួនយើងផងខ្លួនយើងហ្នឹងគឺបញ្ញត្តិវត្តសង្សារហ្នឹងបន់ហ្នឹងស្រូបទាំងស្រូបយកគ្រប់សេចក្តីល្អហើយស្រូបមនុស្សល្អល្អមករស់យើងទៀតតែយើងជាមនុស្សល្អទៅវាស្រូបវាស្រូបអ្នកល្អមកហ្មងណាឃើញអ្នកល្អទៅវាចូលចិត្តណាចូលចិត្តស្គាល់មកជួបគ្នាតែមួយថ្ងៃហ្នឹងគេថាចាប់ដើមចូលចិត្តគ្នាស្រឡាញ់គ្នាគេណាតំណាក់តំណងទូរស័ព្ទអីបបួលគ្នាធ្វើបន់ធ្វើអីអីអញ្ចឹងទៅទៅវាស្រូបអញ្ចឹងស្រូបសពអរោះស្រូបមនុស្សល្អចូលមកអញ្ចឹងឃើញណាដោយសារអីដោយសារក្នុងខ្លួនយើងហ្នឹងវាមានមេស្រូបហ្នឹងណាអីអាមេនោះវាស្រូបតែល្អល្អទេបើដូចមេដែកស្រូបតែដែកអញ្ចឹងណាហើយយើងវាមានមេល្អវាស្រូបតែសេចក្តីល្អស្រូបតែមនុស្សល្អអញ្ចឹងណាហើយសេចក្តីល្អដល់តែលោកកតរៈទៀតនឹងឯងហើយអានឹងមួយយ៉ាងមួយយ៉ាងទៀតដែលយើងមានសេចក្តីល្អហ្នឹងវាធ្វើឲ្យអារម្មណ៍ដែលចូលមកដល់ជីវិតរបស់យើងហ្នឹងទោះជាមិនល្អក៏វាត្រឡប់ទៅជាល្អបានគឺណាមានរបៀបដូចមេផ្អែមក្នុងដើមអំពៅអញ្ចឹងស្រូបយកជីជាតិពីដីមកគឺថាវាចម្រាញ់ឲ្យទៅជាទឹកផ្អែមក្នុងដើមអំពៅហ្នឹងទៅតែហ្មងហ្នឹងឯងវាមិនមែនផ្អែមពីដីមកឯណាយើងជាក់ស្ដែងក្រូចឆ្មាដាំចការអំពៅហ្នឹងកដាលចការហ្នឹងទៅនៅតែជូរអញ្ចឹងដូចថាវាមានមេជូរក្នុងដើមក្រូចឆ្មាហ្នឹងអញ្ចឹងបានដូចថាផ្អែមហ្នឹងមិនមែនផ្អែមពីក្នុងដីមកទេនៅវាគឺវាមកចម្រាញ់ដោយសារមេផ្អែបហ្នឹងពូជផ្អែបហ្នឹងអាហ្នឹងពីជានិយាមយ៉ាងណាមិញក្នុងជីវិតរបស់យើងតែកាលណាយើងសិក្សាធម៌របស់ព្រះអង្គច្រើនទៅវាចម្រើនយោនិសោមនិសិការៈណាយល់ហេតុយល់ផលអញ្ចឹងទៅអ្វីៗចូលមកដល់ជីវិតយើងរូបសម្លេងក្លិនរសផលិតពៈរឿងរ៉ាវអីចូលមកយោនិសោមនិសិការៈហ្នឹងវាចម្រាញ់ចេញទៅជាទានទៅជាសិលទៅជាសមថៈទៅជាវិបស្សនាអញ្ចឹងមានស្អីអាក្រក់សម្រាប់យើងឧទាហរណ៍ដូចសេចក្តីស្លាប់អញ្ចឹងធម្មតាយើងខ្លាចស្លាប់ហើយមិនអញ្ចឹងហ្នឹងឯងប៉ុន្តែដល់តែយើងមានមេបុណ្យក្នុងចិត្តយោនិសោមនិសិការៈហ្នឹងទទួលយកសេចក្តីស្លាប់មកជាអារម្មណ៍បើកើតទៅជាសមាធិឃើញទេអាសេចក្តីស្លាប់ដែលគេខ្លាចពេញទឹកពេញដីរហូតដល់ទៅសោកចិត្តសម្លាប់អ្នកដតីដើម្បីខ្លួនឯងរស់ហើយណាហើយដល់តែយើងមានមេបុណ្យមិនត្រឹមតែមិនខ្លាចស្លាប់ទេសេចក្តីស្លាប់នឹងឲ្យកើតដល់ទៅសមាធិទៀតឧបចារសមាធិទៀតអញ្ចឹងមានអីអាក្រក់សម្រាប់យើងទៀតវាអស់ត្រឹមស្លាប់ហើយបើសេចក្តីស្លាប់ចូលមកដល់ជីវិតយើងក៏វាទៅជាអារម្មណ៍ល្អទៅហើយមើលមើលវាឲ្យកើតដល់ទៅថ្នាក់សមាធិជាបាតនៃវិបស្សនាឲ្យបដិសន្ធិចិត្តគ្នានឹងឋានព្រំទៀតហ៎អានឹងទាំងព្រះអរិយទាំងបឋជនទៀតមរណសតិនឹងសម្រេចដល់ឧបចារសមាធិអញ្ចឹងមើលមើលមានស្អីអាក្រក់សម្រាប់យើងទៀតរឿងជារារឿងជាអធិរឿងស្អីមើលមើលវាស្រេចត្រង់ដែលថាយើងមានមេបុណ្យណាយោនិសោមនិសិការៈនេះឯងតែសំខាន់សម្រាប់ពុទ្ធបរិស័ទយើងណាហើយយោនិសោមនិសិការៈនេះវាសម្រេចមកពីសទ្ធាកម្មសិកតាសទ្ធាតថាគតៈពោធិសទ្ធាសទ្ធានឹងមកពីអីមកពីសធម្មសវណ្ណៈសធម្មសវណ្ណៈមកពីអីមកពីសប្បរិសោវសង្ឃសេវៈដែលយើងបានជួបនឹងពុទ្ធសាសនានេះឯងតែសូមអនុមោទនីណាអញ្ចឹងក៏ពេលវេលាបាន1ម៉ោង2នាទីអញ្ចឹងក៏
ចេញបងធម្មនាចាចំណិតចូលរួមប្រម៉ៃប្រមូលសេចក្តីនៃព្រះធម៌ទាំងសូមពុទ្ធបរិស័ទនឹករលឹកដល់ព្រះធម៌ដែលបានស្ដាប់ហើយនឹងដើម្បីយកជាចំណុចចំណុចយើងបានប្រតិបត្តិអប់រំក្នុងជីវិតយើងរាល់ថ្ងៃខ្ញុំណាចេះតែនឹកថាឲ្យពុទ្ធបរិស័ទយើងបានជ្រាបថាយើងធ្វើបុណ្យថ្ងៃនឹងនឹងកុំឲ្យយើងចេះតែគិតថាមិនដឹងបានផលដល់ពេលណារឿងផលដល់ពេលណានឹងវានៅលើកម្មបច្ចយោឧបនិស្សយបច្ចយោនឹងវាសម្រេចដល់លោកុត្តរៈទៅទៀតណាប៉ុន្តែដោយអំណាចត្រៃសរណគមនឹងជាបាទនឹងឯងប៉ុន្តែនេះចង់និយាយថាយើងធ្វើបុណ្យថ្ងៃនឹងគឺដើម្បីយើងរស់នៅជាសុខក្នុងថ្ងៃនឹងឯងហើយយើងសំតិក្តីសុខក្នុងបច្ចុប្បន្ននោះវាសំខាន់ណាស់ណាព្រោះយើងរស់នៅក្នុងបច្ចុប្បន្នហ្នឹងអតីតវាកន្លងមកហើយតែសំខាន់បច្ចុប្បន្នហ្នឹងវាយើងបានទីក្តីសុខក្នុងបច្ចុប្បន្នហ្នឹងទៅវាជាទីនឹករលឹកវាដូចយើងសិលមិញអញ្ចឹងយើងនឹករលឹកដល់សេចក្តីល្អទៅយើងមានទីក្តីសុខមកដល់ថ្ងៃនេះទៀតអញ្ចឹងថ្ងៃនេះវាបោកបន្ថែមទៅទៀតស្អែកឡើងវារឹតតែមានទីក្តីសុខទៅទៀតរហូតដល់យើងយល់ដឹងដោយបញ្ញាដោយប្រពៃថារស់នៅយើងត្រូវចំណាយពេលវេលាត្រូវទៅខឹងទៅស្អប់អីអ្នកតីហ្នឹងល្ងងណាស់ណាអាត្មាអញនេះល្ងងណាស់នឹងឯងដឹងថាល្ងងណាស់ដែលត្រូវចំណាយពេលវេលាដ៏មានតម្លៃទៅឥតប្រយោជន៍ទៅមួម៉ៅដៅក្ហាយខឹងស្អប់អ្នកតីហ្នឹងហើយអ្នកតីហ្នឹងអត់មានផងហ្នឹងកិលេសមារក្នុងចិត្តខ្លួនឯងនឹងវាសាងឡើងទៅខាតមែនទេណាទៀតអីកាលដែលយើងនៅក្មេងវាដូចថាយើងនៅសវឹងក្នុងជីវិតវាដូចថាសម្បូរពេលវេលាវាចិត្តតែខ្ជិះខ្ជាយទៅចង់ទៅស្រឡាញ់ចង់ទៅស្នេហាចង់ទៅខ្សែគប់បាប្រមិត្តអបាយមុខដើរលេងហឹកភ័ក្រហ៊ឺហាអីណាវាខ្ជិះខ្ជាយពេលវេលាទៅប៉ុន្តែឥឡូវនេះវាដូចជាប្រាក់កាលដែលយើងសម្បូរចិត្តចាយទៅណាប៉ុន្តែឥឡូវនេះប្រាក់សល់តិចហើយម៉េចគេណាជាខ្ជាយដូចមុនទៀតទេខ្ជោខ្ជាទៀតទេគណាប្រាក់សល់តិចហើយនេះយ៉ាងណាមិញពេលវេលាយើងនៅសល់តិចមែនទេណាដូច្នេះគឺត្រូវសន្សំសំចៃហ្នឹងឯងត្រូវប្រិតព្រៀនឬក៏ប្រិតព្រៀងហ្នឹងព្រៀងក៏បានព្រៀនក៏បានព្រៀនវានៅក្នុងរឿងដែលថាប្រិតព្រៀនទូលមានព្រៀនបដៅណាប្រិតព្រៀងនេះគឺយើងត្រូវប្រិតនឹងឯងប្រិតចំពោះពេលវេលានេះគឺយើងយកពេលវេលានឹងមកចម្រើនសេចក្តីល្អមករស់នៅឲ្យជាសុខមកដង្ហើមមកដង្ហើមសឹងថាមន្តីមន្តីនឹងបើយើងចំណាយទៅខឹងទៅស្អប់គេវាល្ងងណាគឺថាពេលវេលារបស់យើងសោះហើយយើងមិនមែនត្រឹមតែចំណាយចោលឥតប្រយោជន៍ទេវាទៅជាសន្សំបាបដាក់ក្នុងខ្លួនទៅទៀតអញ្ចឹងគឺយើងបានចេះដឹងក្រានបើហើយដែលយើងដឹងថាខឹងស្អប់តោះតេងអតីជាសេចក្តីល្ងងរបស់យើងនឹងជាចំណេះដឹងហ្នឹងតែអញ្ចឹងយើងយកការចេះដឹងនឹងឯងមកស្វែងរកសេចក្តីសុខក្នុងជីវិតរបស់យើងដោយសេចក្តីស្ងប់ស្ងាត់របស់អ្នកដែលត្រេកអរក្នុងទីស្ងាត់ជាអ្នកមានធัวបានស្ដាប់ហើយពិចារណាឃើញនៅធัวនាំមកនៅសេចក្តីសុខតែសូមគោរពជើញតែណាណាសាធុតែមនុស្សល្ងងទុកពេលវេលាចោលហើយក៏ធ្វើបាបបាបហ្នឹងវាបោកមកខ្លួនឯងវិញណាគ្របសង្កត់នៅខ្លួនឯងនឹងទាំងអត្តនាហិកតាំងបាបាំងអត្រជាងអត្តសម្ភវៈអភិមត្ថតិតមេធាងវៈជីរាងវមហៈយ៉ាងមគ្គនឹងគឺបកគលណាដែលធ្វើបាបនឹងខ្លួនឯងវាធ្វើបាបណាកតាំងបាបាំងធ្វើបាបហើយខ្លួនឯងនឹងអញ្ចឹងគឺថាបាបនឹងវាកើតពីខ្លួនឯងនឹង
ដូចច្រេះស៊ីដៃអញ្ចឹងដោយមិនបានការពិចារណាអេវ៉ាំងអតិធោនៈចារិណังអភិអតិធោនៈចារិណังនោះអត់បានពិចារណានៅជីវិតកាន់តែក្មេងទៅក្មេងទៅលោកមហាកាន់តែក្មេងទៅក្មេងទៅក្មេងអស់ហើយនោះណាហើយរនឯហ្នឹងក៏ក្មេងទៅក្មេងទៅហើយកូនចៅក៏ចេះតែធំទៅចៅចេះតែច្រើនទៅអាខ្លួនឯងចេះតែចាស់ទៅយាយឡាយថ្ងៃមិញសួរថាមានចៅប្រមាណចៅ10ខ្ញុំសួរហ្នឹងមិនសួររឿងចៅកូនក៏អីសួរចៅដល់កូនមកដល់កូន4 5ដល់លទ្ធផលបោកខៅខ្លួនឯងហើយយកបោកឲ្យណាមានកូនណាមកគេទៅរស់ស៊ីឲ្យគេរវល់ចង់ងប់ចង់រស់មកតាមមកឯងតាមធោះឯណាហើយអាហ្នឹងបោកខៅខ្លួនឯងដល់ទៅមុខទៀតលោកគ្រូមហាទៅមុខទៅប្រមាណអ្នកទៅម្នាក់ឯងណាម្នាក់ឯងនឹងឯងអញ្ចឹងដំណើរនៃជីវិតហ្នឹងគឺថាបើពេលវេលាសល់ប៉ុណ្ណឹងលោកគ្រូជាម្ចាស់លោកប្រកាសថាដូចជាប្រាក់សល់តិចអញ្ចឹងគឺថាយើងចាយត្បិតត្បៀតចាយឲ្យចំគោលដៅដាក់កន្លែងណាឲ្យចំកន្លែងហ្នឹងកុំចេះតែដើរកវែងចោលទៅបោះចោលទៅវាខាតតែណាអញ្ចឹងជីវិតហ្នឹងគឺថាត្រូវសន្សំបុណ្យនឹងឯងពលាងវិសាខាហ្នឹងបានពោលហើយសាឡាកផាត់ហ្នឹងតែកតេហង្គសាឡាកផាត់តាំងសុចិមង្សោបសេចណាំងភោជនៈទៀនញាំងទេសសាមិសង្កបបោមៃហៈបរិតោនឹងសក្តិត្រេះរិះនឹងឯងដែលត្រេះរិះរបស់ខ្ញុំណាថានៅពេលណាខ្ញុំបានថ្វាយផត់សំដោយមង្សៈសាឡាកផត់គឺថាល្អមាត់ចត់គឺថាសាឡាកផត់ថ្វាយចំពោះសង្ឃជាវិហេជាអាហារទៀននេះគឺថាបានត្រេះរិះនឹង5ចំណុចនឹងគេថានៅក្នុងគេថាធម្មបទតែមើលក្នុងបាលីឃើញតែ5ចំណុចហ្នឹងតាំងពីនិវកបាសាទទាំងឯទៅវិហេរទៀនញ៉ឹងឯណោះកសាងព្រះវិហារផងកសាងហើយចៃវបណ្ឌបាទហើយសេនាសនៈភេសជ្ជៈអីទឹកខ្មុំប្រេងទឹកស្កលប្រេងអំពៅអីទឹកអំពៅទឹកអីហ្នឹងគឺថាបានប្ររពហើយយើងដើរដំណើរតាមមនោវិសាខាហ្នឹងសាឡាកផតហ្នឹងគេថាធ្វើសាឡាកផតហ្នឹងគឺឧទ្ទិសចំពោះសង្ឃហ្នឹងឯងអ្នកខ្ញុំកណៃបាទសូមអនុញ្ញាតក្រាបថ្វាយបង្គំនមស្ការចំពោះគុណព្រះត្រៃរតដោយសេចក្តីគោរពកោតក្រែងសូមក្រាបថ្វាយបង្គំនមស្ការលោកម្ចាស់គ្រូបច្ចេកាវត្តពង្រោលនៅក្នុងទឹកដីខេត្តបន្ទាយមានជ័យនេះទៀតដោយសេចក្តីគោរពសូមក្រាបថ្វាយបង្គំគុណចាស់គ្រប់អង្គទាំងអស់ទាំងណាក្រាបថ្វាយបង្គំនមស្ការលោកម្ចាស់ព្រះបញ្ញាបច្ចោតោនៅក្នុងក្រេទី2ថ្ងៃនេះព្រឹកមិញនៅវត្តភ្នំដើកលោកគ្រូប្រកាសធម៌បានបន្តិចក៏ផ្ដើមប៉ុណ្្នឹងទៅក៏កូនសិស្ស3នាក់ហ្នឹងក៏បន្តរហូតដល់ម៉ោង9ណានឹងព្រឹកថ្ងៃនេះក៏លោកគ្រូបានប្រកាសនៅព្រះធម៌ពិរោះរំដំទាំងណាតកតងទៅនឹងជីវិតប្រចាំថ្ងៃក្នុងការអប់រំចិត្តក្នុងការយល់ដឹងអ្វីជាប្រយោជន៍អ្វីមិនមែនជាប្រយោជន៍មានហេតុមានផលត្រឹមត្រូវនឹងសូមក្រាបថ្វាយបង្គំដោយសេចក្តីគោរពពលលោកគ្រូកម្មនិតជាម្ចាស់ដែលលោកមានគុណនៅប្រការៈចំពោះខ្ញុំរាយបាទនឹងផ្ដាល់ទាំងណាគឺសូមគោរពពលលោកគ្រូធម្មចារគ្រប់រូបមានលោកមហាសម្ផស្សជាដើមធ្លាប់ជាចៅតិការវត្តកំផែងទាំងណាឥឡូវវត្តកំផែងក៏ធំដុំវត្តណាក៏រីកចម្រើនទាំងណាមកនឹងសួរគេថាវត្តទួលពង្រោនៅណាគេថាមិនដែលមានទួលពង្រោមានវត្តពង្រោណាពង្រោក៏បានចាំគ្នាច្រឡំមកទួលនឹងមួយវាភ្លេចតែដាក់ទួលស្មើទួលពង្រោណាបានមានទួលបង្រោដែរមានវត្តទួលបង្រោមានតែវត្តនេះវត្តបង្រោហ្នឹងឯងហើយ
ធ្វើដំណើរមកណាអញ្ចឹងគឺសូមគោរពញាតិញោមពុទ្ធបរិស័ទទាំងអស់ម្ចាស់ដើមទានប្រធានដើមបុណ្យម្ចាស់ស្លាកកផតទាំងអស់ទានចាប់ស្លាកលេខណាក៏លេខហ្នឹងទៅយើងបូជាចំពោះសង្ឃតាំងចិត្តបូជាសង្ឃចាប់ស្លាកណាព្រះអង្គក៏ចាប់ស្លាកយើងបានស្លាកហ្នឹងក៏បូជាទៅតាមសេចក្តីជ្រះថ្លាទៅវរណាបច្ច័យ4ទៅប្រមាណក៏ប៉ុណ្្នឹងទៅចង់ទេថាខ្ញុំចង់ឲ្យវាលើសគេបន្តិចប្រកេន iPhone អីមួយទៀតក៏បានមានបញ្ហាអត់បញ្ហាណាអត់មានថាទេទេណាគេទៅជ្រះថ្លារីករាយទៅសប្បាយទៅនឹកឃើញពេលណាសប្បាយចិត្តពេលហ្នឹងធ្វើបុណ្យនោះព្រោះយើងសាច់គប់នឹងសាប់រស់ដោយលោកគ្រូជាម្ចាស់រតនាមកមុនដំបូងនឹងចាប់ផ្ដើមនឹងគឺថាត្រូវតែសាច់គប់នឹងសាប់រស់អញ្ចឹងមកព្រាបការប្រពៃឃើញអរិយៈជាការប្រពៃបងសំដាយសាធុទស្សនៈមរិយាណੰឃើញនៅអរិយបកុលជាការប្រពៃនឹងជាការប្រពៃណាស់សន្និវាសោសតិសុខោនឹងគឺថារួមរស់ជាមួយនឹងព្រះអរិយៈនឹងដែលលោកចេះដឹងនឹងគឺថាបាននៅសក្តីសកសពកាលសតិសុខោសពកាលទៀតអទស្សនេអ្នកពលាននាងនិច្ចមេវៈសុខៃសិយាហើយការមិនជួបមិនឃើញបកុលពេលនឹងក៏នាំមកនៅសក្តីសកជាប់ចនិចយ៉ាងដែរហើយបានព្រះអង្គប្រកាសអំពីការសែបគប់ការអីនៅជាមួយបកុលពេលនឹងវាសោកសៅណាស់វាសោកសង្រេងណាស់គេថាយូរអង្វែងទៀតផងពេលលៈសង្កតៈចារិហិទៅគេថាពេលណាដែលសាច់ធ្វើជាមួយនៅរួមរស់ជាមួយបកុលពេលទីខៈមធានៈសោចតិហ្នឹងគឺថាវាសោកសៅសោកសង្រេងយូរទីខៈវាយូរអង្វែងយូរអង្វែងណាស់វាថាមួយជាតិទៅមួយជាតិហ្នឹងដោយសារអីដោយសារសាច់គប់បកុលពេលហ្នឹងហើយពេលខាងក្នុងក្តីពេលខាងក្រៅក្តីក៏ពេលលានឹងឯងទៅណាអញ្ចឹងគឺថាដល់អញ្ចឹងទៅទុកខោពីលេហិសង្វាសោអាការសាច់បកុលពីវាជានាំមកនៅទុកតែម្ដងហើយទុកហ្នឹងមិនទុកម៉ាក់ល្មមទេដូចជានៅជាមួយសត្រូវអញ្ចឹងអមិតតេនៃវៈសពតិដូចជានៅជាមួយសត្រូវសពកាលអញ្ចឹងញាតិញោមនៅជាមួយពស់វែកអីហ្នឹងគឺថាលំបាកហើយទីហោក្នុងបន្ទប់មួយម៉ាស៊ីនត្រជាក់ក៏មានក្រែមាសទៀតណាហើយស្អីស្អីណាបន្ទប់ធំទលេទៀតដាក់ពស់វែកបបិនកដៃតែមួយក្នុងនឹងមើលបាច់ក៏បានដែរខ្ញុំទៅដល់រស់ខ្ទួមស្រែក៏បានណាបាច់នៅពោះវែកប៉ុណ្ណាណៃមកឈីតមើលវាមិនតាន់ធ្វើអីមិនតែថ្ងៃរឿងទៅមកចឹកងាប់ហ្នឹងឯងនៅលើហ្នឹងឯងវានៅក្នុងបន្ទប់ជាមួយនឹងអញ្ចឹងគឺថាដូចប្រៀបដូចសត្រូវអញ្ចឹងគឺថារស់នៅបកលពេលវាក្រៃជាងពោះវែកទៅទៀតតែមកចឹកស្លាប់ទៅធម្មតាទេមិនតែនិយាយថារស់នៅជាមួយបកលពេលវានាំឲ្យអកសលហ្នឹងឲ្យផ្ដាល់ផលជាទុកយូរវែងទៅអញ្ចឹងបានព្រះអង្គប្រកាសថាត្រូវសែបគប់ជាមួយបកុលដែលជាអ្នកប្រាជ្ញធីរោចៈសុខសង្វាសោសែបគប់ជាមួយអ្នកប្រាជ្ញអ្នកបណ្ឌិតហ្នឹងទៅដូចជាសមាគមជាមួយញាតិអញ្ចឹងញាតិណាងវៈសមាគមោនេះរួមរស់ជាមួយនឹងពួកញាតិហ្នឹងទៅស្គាល់នេះដោយលោកគ្រូជាម្ចាស់រតនាមកអញ្ចឹងបាញ់មិញចុងក្រោយហ្នឹងបន់ហ្នឹងគឺវាស្រូបមកនៅគុណធម៌គ្រប់បែបយ៉ាងទៅធ្វើឲ្យអ្នកដែលមិនស្គាល់គ្នាសោះហ្នឹងសៃមុំកោអីហ្នឹងបុផាឡុកអីហ្នឹងលោកមេសុកសំផនអីហ្នឹងមិនដែរស្គាល់គ្នាហ្នឹងមុខទៅថាហើយឃើញឡាយមករាយខមមិនមកអេសៀមកជាមួយលោកគ្រូអីមកមិនចាស់ព្រះបញ្ញាបញ្ចោតតោមកសបាយរីករាយមកជួបគ្នាហ្នឹងទៅក៏ថតសែលហ្វីជាមួយបាសកាកំណវីអីមកប៉ោះពីប៉ោះទៅមានស្គាល់មួយពេញមួយនៅសៀមរាបហ្នឹងហើយមានទៅទៀមទីអីគឺថាសបាយចិត្តនឹងបានសែបគប់ជាមួយសប្បុរសដូចគ្នានេះសាប់គប់មួយលោកគ្រូជាម្ចាស់ទៅខ្ញុំអីឡើងអញ្ចឹងដែរមិនដែរស្គាល់គេសោះគេជួមជួលលោកគ្រូ $5 $10អីចឹងដែររេរេដែរ
អានឹងហើយគេរាប់អានគេរាក់ទាក់ទៀតរហូតដល់បាសិកាខុតបានថាឲ្យមកបន្ទប់នៅទៀតទៅតាមលោកគ្រូថាគាត់ថាឲ្យសម្រាកហ្នឹងទៅមិនបាច់គិតអីទេសម្រាកទៅណាសម្រាកទៅលោកគ្រូសម្រាកទៅហើយទៅតាមលោកគ្រូអីមកទៅសុខចិត្តរីករាយមានតែស្គាល់ទេណាដែលមុខនឹងមុខយ៉ាងម៉េចប៉ុន្តែគឺថាបាននៅសេចក្តីល្អវាស្រូបមកគុណធម៌ហើយបើបកគលពេលវិញអត់ទេគេជួបគ្នាហេឡូដាក់មកកែក្រឹបមកកែមកកែទៅស្វឹងតែអានឹងវាគេវាផ្សេងអញ្ចឹងអាមេល្អវាស្រូបទៅអ្នកល្អនឹងឯងអញ្ចឹងតើយើងអ្នកល្អបានស្រូបជាមួយអ្នកល្អបើយើងអ្នកអាក្រក់ទេស្រូបមកកើតទេដូចចូលមកឥឡូវចូលចង់ស្ដាប់ធัวបើគាត់ទៅចូលមកគេថាធំអាក្រក់មកធំល្មុតសបាយមកចូលមកមែនទៅចូលមកមកកែវាអត់មានកម្លាំងនាំជើងចូលមកបានទេពីព្រោះវាខុសគ្នាបាត់ហើយហ្នឹងវាបាត់អាមេវាអត់មានអាមេល្អស្រូបមកវាអត់មានអញ្ចឹងទៅវាខ្វះអញ្ចឹងបានជួបជុំគ្នានឹងគឺធ្វើអំពើល្អនឹងបានន័យថាសែបគប់ជាមួយបុគ្គលដែលជាធិរៈនឹងជាអ្នកប្រាជ្ញធិរោចសក្ខសង្វាសោញាតីណាងវសមាកមោនេះតាស្មាហិប្រហេតដូច្នោះបងបន្ថែមទៀតត្រូវសែបគប់នឹងសប្បរោះធិរញ្ញចបញ្ញញ្ចពហុសតញ្ចធរយហសីលង្វតវន្តមរិយងតាំងតាទិសាំងសពរិសាំងសមេធាំងភជេថៈអ្នកខាត់តាំងអ្នកខតបឋាងវៈចន្ទិមេឲ្យញាប់ទៅទៅបានរត់មកអញ្ចឹងគឺដំណើរនៃការសែកគប់អ្នកប្រាជ្ញនឹងមានប្រាជ្ញាដ៏មុតមមផងជាអ្នកប្រាជ្ញជាអ្នកមានបញ្ញាផងជាពហុសោតផងអូសម្បើមរបស់ទាំងកណ្ដាលមួយនោះគ្រប់បាត់ហើយប៉ុន្តែព្រះអង្គសម្ដែងនឹងច្រើននៃនឹងគឺថាជាអ្នកណននៅទុរៈជាប្រកដីនឹងរហូតដល់តែបានសម្ដែងព្រះអរហន្តនោះហើយជាអ្នកវត្តមានវត្តបដិបត្តិមានធុតង្កៈអីជាដើមហើយត្រូវខ្សែគប់បកគលឲ្យឆ្ងាយពីកលេសតាទិសាំងនឹងសពរិសាំងគឺជាសពរោះសមេធាំងជាអ្នកប្រាជ្ញដូចជាប្រច័ណ្ឌអីវាចរទៅតាមផ្លូវអ្នកខត្តរិករបស់វាអញ្ចឹងស្អាតថ្លាផលផង់ហ្នឹងទៅអញ្ចឹងប៉ុននឹងគឺថាយើងគ្រប់ត្រួតចឹងប៉ុនជាគូកាប់សំណប់បេះដូងប៉ុនជាគូក្រងឆ្លងវដ្តសង្សារប៉ុនជាមិត្តស្មោះរួមរស់មរណាបុណ្យជាទេវតារក្សាដួងចិត្តហើយបុណ្យជាញាតិបដិសន្ថារៈបុណ្យជាអង្គរៈអ្នកថែជីវិតហើយមើលបុណ្យល្អម្លឹងម្លឹងធ្វើបុណ្យយ៉ាងម៉េចទៅបុណ្យជាមគ្គទេសវិសេសមែនពិតបុណ្យជាក្រមក្រិតលិខិតឲ្យសុខទៀតបុណ្យជាមេស្រូបក្រសោបគុណធម៌បុណ្យជាមេល្អបវរគ្រប់មុខបុណ្យជាសួស្តីជោគជ័យឈ្នះទុកទៀតណាបញ្ញាសុខខាងជីវិតសង្ឃយមហិបងសម្ដែងថាបននឹងគឺថានាំឲ្យបានសេចក្តីសុខទៅក្នុងបរលោកសពស័កទុក្ខស័កសុខខាងបហាណាំងលះបងសេចក្តីទុកទាំងពួងគឺនាំមកនៅសេចក្តីសុខនឹងគឺបននឹងល្អិតល្អន់ល្អដល់ម្លឹងទៅណាបននាំឲ្យសុខបនជាណាសួស្តីជោគជ័យឈ្នះទុកបនជាប្រមុខនាំសុខអមរិតឲ្យសុខអមរិតទៀតឲ្យដល់នៅព្រះនិព្វានទៀតហើយបុណ្យនោះជានាំយើងណែនាំយើងឲ្យទៅផ្លូវល្អបុណ្យជាអាចារ្យមានការទូលមានបុណ្យជាព្រហ្មញ្ញាណឆ្លងពៀនងងឹតឆ្លងនៅអ្វីដែលមិនល្អនេះហើយបុណ្យជាកាយទិព្វលឹះទេពនិមិត្តបុណ្យបារមីពិតជីវិតដល់ត្រើយអញ្ចឹងបុណ្យនោះសម្រេចមកគឺថាបុណ្យគ្រប់បែបយ៉ាងទាំងអស់ទៀតហើយបុណ្យនៅក្នុងសន្តានយើងហើយយើងជាមនុស្សល្អហ្នឹងវាល្អសពគ្រប់នឹងដោយសារកែផ្សាយសាសាយគប់នឹងឯងដល់ខ្សែគប់ទៅបានឃើញផ្លូវនេះមិនមែនផ្លូវយ៉ាងណាបដិបទាដែលបដិបត្តិទៅទីរំលត់ទុកហ្នឹងគឺថាដោយអរិយមគ្គអង្គ8នឹងឯងទៀតតលទូលមានខ្លួនតន្តោសេដ្ឋាមនុស្សសេសុយោតិវក្ខ្យន្តិតិខតិហ្នឹងគឺថាបុគ្គលដែលល្អដែលប្រសើរគឺការទូលមានខ្លួនហ្នឹងឯងអតតន្តោតតោវរង
បានសម្ដែងថាការទូលមានអប់រំខ្លួនប្រសើរក្រៃលែងជាងការទូលមានអប់រំរបស់សេះអីតម្រៃយើងអប់រំធម្មតាទូលមានធម្មតាតែទូលមានខ្លួនឯងនឹងប្រសើរក្រៃលែងចឹងនេះក្នុងដំណើរនៃជីវិតប្រចាំថ្ងៃហ្នឹងគឺថាមានតែបុណ្យកុសលទេដែលជួយយើងឲ្យបានសុខហើយបានសេរីសួស្តីហើយទៅតែម្នាក់ឯងមកកំណែឯងគូឲ្យសង្វេចឹងចឹងយើងត្រូវតែគ្រប់គ្រងបុណ្យឲ្យបំពេញបុណ្យខ្លួនឯងមានសិលមានអីទៅតាមលំដាប់លំដោយហ្នឹងទៅ